cầm thịt mây chăng con chan sắp thế này dừng nâng tụ ban phía sạch đi đi bằng tỏa tiếp rồi chú nâng phía sạch đi đi chú tự đo bóng phôn để tụ sản án thế này cơ đôi chú tụ sản án ở tam kê hạ than chân nè để tụ sản án thế này tụ ban phía sạch đi đi kê hai thà sạch bài chân càng là dụ hay bóng phôn để tụ sản án ở tam kê hạ than bà kê thà tụ sản án bà đá nhà mà hạ thang ngay tròn bà đá cũng lý bà này dừng chất đo thang ngay chlong chân nam hào hình chân bóng mai bóng phôn tự ngọ khá đi trìm khuôn bình chân là nam nhìn nhâm nằm bay từ tua nơi ca nghe tham ấy nam tham ấy từ ngõ kia có mà chết đó nam tham ấy một một ăn lôi một bộ tôi sẽ cho các tham một ăn lôi một miền lôi nè một đứa con hero và một nạn miền ở thế ngày nó fly cái nè tài sợ tham ấy thôi thì bắt ta chết trong nam can mà nam bật men bật tay chỉ bôi sầm rock con can ta sát đi fly mình tới mới nghĩa cho bài ta luôn mới nghĩa tới ແລະອັດດັງອັດດັງໃຫ້ຕໍ່ຍົມໃນຈິດກອດອໍສັບປະດາຈັ່ງໃດຍົມດັງອະໄວໄດ້ກອດຝ້າຍອະໄວໄດ້ກອດປ້າຍປູລຈັ່ງນະ ở con ta vào sông trên bá tép đang tàu nà đấy máu cô đang thật món nè triêm chắp làm xin cái đấy chú nằm nằng cầm hôn phê sẹp với cầm lăng khai báo sôm bạc cả chú nằm nằng đào cướp ăn tiền chốn tinh lụ nâng pizza phê sẹp ខារបាយទាំងអស់ឲ្យបានជ្រាបថាថ្មីៗនេះមានជនខលខូចមួយចំនួនបានប្រើផេករបស់ខ្លួនបង្ហោះលើទំព័រ Facebook ខុសពីការពិតទៅលើផលិតផលខារបាយហើយក្រុមហ៊ុនកំពុងឲ្យសមត្ថកិច្ចចាប់វិធានការតាមរកជនបានបង្ហោះនោះមកដោះស្រាយទៅតាមផ្លូវច្បាប់ជាបន្ទាន់ចំពោះផេករបស់ជនខលខូចណាមួយនៅតែបន្តផុសដោយគ្មានការអនុញ្ញាតពីក្រុមហ៊ុនហើយអះអាងខុសពីការពិតក្រុមហ៊ុននឹងចាត់ការទៅតាមផ្លូវច្បាប់ នឹងឲ្យសងរាល់ការខូចខាតរបស់ក្រុមហ៊ុនក្រុមហ៊ុនខារបើសូមធានាអះអាងចំពោះអតិថិជនទូទាំងប្រទេសថាខារបើដែលមានអសោខ្មែរនៅលើសម្បកកំប៉ុងឬសម្បកកេះគឺជាផលិតផលស្របច្បាប់របស់ក្រុមហ៊ុននិងមានរង្វាន់រាល់ចំណុចពិសេសនិងសញ្ញាសម្គាល់ផ្សេងៗដែលមាននៅលើសម្បកកំប៉ុងគឺជាសញ្ញាសម្គាល់របស់រោងចក្រទេអាស្រ័យហេតុនេះសូមបងប្អូនទាំងអស់កុំមានការស្រពិចស្រពិលបន្តទៀត បាទសូមអរគុណទៅដល់តែបៃតងអ៊ីជីតាន់ថែមទៀតហើយរង្វាន់ដល់ច្រើនអស្ចារ្យនឹងជាប្រវត្តិសាស្ត្ររបស់តែបៃតងអ៊ីជីតាន់លេខ1ចាប់ផ្ដើមហើយលុយសុទ្ធ100លៀនរៀល50រង្វាន់ម៉ូតូស្កូពី i 50គ្រឿងទូរស័ព្ទដៃ iPhone 8 50គ្រឿងនិងរង្វាន់អ៊ីជីតាន់រាប់លៀនដបទៀតផងលោកអ្នកគ្រាន់តែពិសារអ៊ីជីតាន់ហើយពិនិត្យទៅក្នុងគម្របដបរង្វាន់អាចជារបស់អ្នក អ៊ីជីតាន់ចែកពឹតចែកលឿនចែកដល់ផ្ទះរបស់អ្នកគម្របអ៊ីជីតាន់ផ្លាស់ប្ដូរជីវិតរបស់អ្នកសូមអរគុណខារបាយមួយរយលៀនរៀលចាប់ដើមហើយចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2019តទៅខារបាយចែករង្វាន់ច្រើនជាងមុនធំជាងមុននិងអស់ចារជាងមុនទឹកប្រាក់100លៀនរៀល60រង្វាន់ម៉ូតូហុកណាត្រីម60គ្រឿងទូរស័ព្ទដៃ iPhone 8 60គ្រឿងនិងខារបាយរាប់មានកំប៉ុងថែមទៀតផងអ្នកតាំងស្អាតចំនួន5នាក់នៅទទួលបានលុយ មួយលានរៀលភ្លាមៗនៅពេលដែលក្រុមការងារចុះទៅដល់ទីកន្លែងលូខារបាយជួយកែប្រែជីវិតរបស់លោកអ្នកខ្លះទៅជាមហាសេដ្ឋីភ្លាមៗខារបាយអ្នកតស៊ូដ៏អស់ចាស់សម្រាប់ញ្ញាណណែនាំជូនជាបន្តឆ្នាំដ៏ថ្មីដុំបុគូផ្កាឈូ២រង្វាន់មហាសាលរដូវកាលថ្មីពីឆ្នាំដ៏ថ្មីដុំបុគូផ្កាឈូ២លុយសុន 20លៀនរៀល50រង្វាន់ម៉ូតូហុងដាត្រីម50គ្រឿងទូរស័ព្ទ iPhone 8 50គ្រឿងនិងឆ្នាំដុតមីងជាច្រើនរង្វាន់ទៀតលោកអ្នកគ្រាន់តែបើកប្រាប់ឆ្នាំដុតមីងដុំបុគូផ្កាឈូ២ហើយកោះស្ទីគ័រនៅក្នុងប្រអប់រង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់អាចជារបស់អ្នកសូមបញ្ជាក់ថារង្វាន់ឆ្នាំកោឆ្នាំដុតមីងដុំបុគូផ្កាឈូ២គឺមានតែនៅក្នុងប្រអប់ឆ្នាំដុតមីងតែប៉ុណ្ណោះឆ្នាំដុតមីងដុំបុគូផ្កាឈូ២ជាអសុ
Bring the latter pet, leap on bat to the plumes at the Tigricam, high ad jot the cockchall, number but a car at Chickabal, but aside, banty, band and chaprahat, tip pong. Someone contacted the compound to me. Tatra Chia came here compound to me, the mention of coach of the dog, no mean of one young dryden, some tucks and top of sign of one to cheer. Moto hung that trim roy cream, perhaps of million real, Musan real, Mumun real, Mapon real, Pramra real, Nung Tatrachia come here of sign, not get pong. Pinyaplang of one make up not Tatrachia come here of compound, but only so people dog clang clow. Somebody at nine on June Chip and Thor, three costs and Yamakot, Rung Wonder Trans and Tucks and Thor, be three costs and Yamakot, Tatra, not been real, hocks up from one, Moto hung that dream, hocks up green, throws up iPhone, hocks up green, Nung three costs and Yamakot, Rob Lin Kapong Tip Pong. Look near Kronteka sticker, the Bachot Nunkapong, Tricos and Yamakot, Rung Wanda Chan Ocha, Achi, Rabane, Tricos and Yamakot, Mean Ruchit Chung and Lucky. Somakon Mistin Beauty Soap, Platapal, Green Sum Ang, and all of Napta Lake Moy, Neprote Thai, Treban the Two Squad, the Crossoon, Sokapi Bar, Tinita, Sabra, about Look near, Purchase Ras Art, Crow Pipan, Prapra, Platapal, Rabon Mistin, Mistin, My Choi, My Passion. បាទសូមអរគុណទៅដល់អូគីដេវីឡាលោកអ្នកនឹងទទួលបាននៅជីវិតដ៏ស្រស់បំព្រងនិងពោពេញទៅដោយភាពឥតខ្ចោះដែលកើតឡើងបានដោយការសម្រាកជុំក្រុមគ្រួសារនិងមិត្តភ័ក្តិនៅក្នុងភូមិមកគ្រឹះអូគីដេវីឡាវីឡាភ្លួវីឡាទូលវីឡាទូលហ្គែនសាក់សំឡរឥតខ្ចោះសម្រាប់រស់នៅក្នុងអូគីដេវីឡាសូមទំនាក់ទំនងព័ត៌មានបន្ថែមលេខទូរស័ព្ទ 088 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 88
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ស្រឡាញ់អូនទេខ្ញុំគឺសំណួរមានមេទៀងទ្រង់ឈឺផ្សាចិត្តនៅតែស្រឡាញ់តែភ្លឺពូពេញទៅដោយបញ្ហាធ្វើយ៉ាងណាបាទសុខសប្បាយទេបងប្អូនបាយគ្នាយូរណាស់ញ៉ាំអីនៅអូខេនៅដូចគ្នាអូខេឥឡូវសូមជូនវត្តញ៉ាំបាទបាទអរគុណI'm sorry, I'm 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 sorry, I
กมลพลว่าสังสารโลกเคยมีหายมีสไนฮาก็พุยพุสไนฮาดิงรีพุสไนฮามีอมสังก็กมลฮาสตีจับจองโอสไนฮาอย่าปลดเลยรุ่งเผยเศร้าเศร้ากาเวอร์เวอร์เรียงรถไงชิกมลพลว่าสังสารโลกเคยมีหายเป็นสไนฮานิกจิรีสไนฮานี่คือจุดไหนฮะโอเคอคุณนะอคุณให้ขึ้นบาร์กระทรวงจิมิซูสำหรับบางคนได้ตัวจากตัวนี้ตามเกียรติธรรมของได้อคุณให้เรียกชื่อนามทำไมชื่อนามสกอร์ปีปอนดับของบุญของได้บาร์จิมิซูจิมิซูบาร์จิมิซูโอ้จีกงคณิตเสียหาวมันจะโดยคณิตบาร์ชมมันนะบักกอดติงแต่บักบองไฮโร่ติงส้มกี่ตีบาร์ส้มปอนเซอร์เป็นนักกบเจนยี่กี่เอาอีใช่สุขสบายที่ทงด้านใจมองบางทีสุขสบายให้ไปกินยูนะอันมีนักกันเล็กแช่นั่งไงมองไงยี่เต้นักได้ปนได้ดีซาแต่จบแช่ดับมือดับปีนี้ซึ่งแต่รอทั้งไงแต่มาโดนลุยกระดังอ่ะเนาะติดตัวติดเตี้ยมีดระบุเลยหายเต้นเบอร์เต้เฉลี่ยปานไอ้สเก็ตจูลมีนไงนะมุ้ยจะล็อกมาโกนไงยี่ยี่แต่น้าแต่น้าปังไทยล้างตะมือโกนตมยำเกี๊ยบโจนึ่งบ้างไงน้าวิ่งเอ้ยโอ้ยชะบ้าซ้ำเบอร์ยำเลยเหยียบการไปที่ยำดาวซูเนี่ยศิลปะสันกินแต่เด็กไงแน่พี่เชิญเจพี่เชิญเดหายมั้ยจอมได้ถ้าว่าตัวแต่จอบกันแต่กันหายยำเต้อใจกันเดียวให้ใจกันเดียวให้เชียร์เพียร์อันมีเหนือแนวลุยจองไตอะไรที่ใจกันเดียวใช่ปะเชียร์ตะเป็นน้องบงอะไรจินตราก็เถอะเตอร์แขวประเทศเธอไม่เตยยังเลือกไงตาเลือกไงเลือกไงจำมาวิ่งจำลายมาวิ่งจะหายจะหายว่ามาแล้วทอดมาไปกับแบงค์ไปกับแบงค์ไปสัตว์ป่าไปผักเจี๊ยงอัดตอนบาร์ก็ที่แห่งสมิการังไปอัดตอนเลี้ยดักมันกระป๋องมาปลื้มแต่มาแล้วดักขมิ้งก็ทำไปผักอัดตอนบาร์กใบจังไรกุยสมาร์ตบ้านไหมเอ๊ะใช่ขนาดตัวตัวนอนเบื่อกระต่อได้ไอ้อะไรยังยำเลยแต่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 จำใส่ยำใส่เจ๊งมองนี่ก็เก็บปลอดสะอาดเก็บพบก็สะอาดผักก็สะอาดมาดูเนี่ยคลาสมุกจะเม้มจะม้าเมื่อมันยุ่งบ่เอาเหม็นเหม็นลูกอะไรจะตาตอนล้างมาสักปีนี้บองเฮโร่นึงมอมโฮมอมจบแต่ไปอะไรลูกอะไรจันทราลาบ้างสักปีนี้มุกสมเมมสมมามไอ้นะเอ้ยสักไอ้นึงมุกโดยเจ้าไอ้นะไม่ได้บ่าหุบหายบักท่าโอ้สมตัวใหญ่หุบหุบเจ้าตะลวบพูนเตี้ยใหญ่ตะหุบอย่างนั้นบ่าบ่าหัวสั่นโซโซกิจินะกิยำไอ้จังนั้นนะบ่าบ่าไอ้จะบอกไอ้นี่บ่าหุบไปแต่สามตัวใหญ่ที่ยังเออเถื่อนการรอทั้งไงเจ้าบ่งเจ้าเขาเขียงไปผักติ๊กเอาใส่มีกระลังเอาใส่มีกระลังพื้นแต่ดองเลยซะนี่นี่โจ้เป็นอีวันมวยเทียนจังจังอีวันปีนี้ก็อะไรได้เนี่ยกำลังแบบโอเคเอาก้นตาเลยยังเมียนกระโดใช่เมียนกระโดปีตาเป็นตัวชิตันก็โดยเชียร์ครับวันนั้นตะตูละแฮตนั่งไงนั่งไงโอเคบัดชุดบอมพร้อมลมปอสรุนแฮตได้ด้วยลูกลมปอสรุนจบฉลองชนะนี่ก็รู้แต่นายออกฉลองชนะไอ้เต้ยช่วงชนะนี่ชมบาร์เดซ่าแต่มีแพลนแต่แค่ประเทศจังการเงี้ยติดตัวเติมแต่งงานเตรียมไปบุญนี่ให้ไปหยุดจ็อบสายลังฟลายเตอร์ฮอฟเวิร์กมองจังไงนามาวิ่งไงปีมาวิ่งไงปีจังไงประบุญไอ้ใช้มือสเก็ตอยู่ล้องจำยมคอตามตูสับเตอร์มาวิ่งไงใบบุญแปมมวยผมใบผมบุญเฮ้ดอกบุญมวยมาทำใบงอว่าออกทีได้จังยมเหียบอีเวนต์ในกับปงสาวแบบปันนาไหนอ่ะบ้านไหนปีจังเวียอะไรบางเฉลี่ยนั่งไงอะไรเจ้าร่วมพูดจมร้องก็รับบานเตามวยแบบที่การนี้กับปงมือแบบที่การนี้นะมุกเพียงมอสอาติบันเยอะไปบ่มดอกไปน้องจีไอ้บ่าเอาคนชนะนะบ่าเอาคนนะอักษมากสมกุลต่อคาราบาวคาราบาวนั่งอิจิตันพงดานคนชนะกสุบจุนโปเอาชนะทำไมนี่มีการคอนโทรลปีติจนการแต่ชนะมาชีพเสียนอการชนะทำไมชนะปีปอนอับรมบุญชุนโปตราบบ่ตั้งอ้อแต่งทองกาบดิสมัยมีในสกปรีบลอสมาชีพเสียนชนะทำไมสมัยจุกใจถึงอักษมพงดานเอาคนเอาคนนะลูกคนแรกบ่าจุกในเวกไรเป็นต่อบ่าเอาคนเอาคนชนะปีการไปที่อันยัดสมระบันเต็งสันจ้าเนี่ยมีชั่วไว้ไหนมีมือหยับตะคมจะพูดตะ
ាក់100លានរៀលនេះបើសិនជាបាននឹងយកទៅធ្វើអីមុនគេធ្វើផ្ទះហ្នឹងមុនគេបងលេខកូដគឺលេខ7លេខ2លេខ3ប៉ុន្តែត្រឹមត្រូវមកឆ្លងទទួលបានទឹកប្រាក់100លានរៀលពីតាមតលេខ1 Ichitan ពួកអរ Ichitan នឹងបានលែងរស់ពីកុំកើចាស្ថិតប្រាក់លេខបន្តប្រកបជារូបលោកអ្នកងាយៗដែលក្រលោកអ្នកទាំងតែម្តងលេខ1 Ichitan គ្រប់ពណ៌គ្រប់រសជាតិនៅលើទីផ្សារបាយដីលោកអ្នកដែលមានអក្សរខ្មែរជាសម្គាល់តែរួចហើយសូមគំ plex ស្វែងរកសំណាក់របស់លោកអ្នកនៅក្នុងគម្របដបតែម្តងលេខ1 Ichitan ដែលរង្វាន់របស់យើងរួមមានទឹកប្រាក់100លានរៀល50រង្វាន់ម៉ូតូស្កូពី i 50គ្រឿងទូរស័ព្ទ iPhone 50គ្រឿងរួមជាមួយនឹងរង្វាន់តែម្តងលេខ1 Ichitan រាប់លានរង្វាន់ថែមទៀតផង Ichitan ចែកពិតចែកលឿនចែកដល់ផ្ទះរបស់អ្នកគម្រប Ichitan ផ្លាស់ប្តូរជីវិតរបស់លោកអ្នកចាឈ្មោះណាបងជឿនសុខាបងមានលក់អ៊ីជីតាន់មែនហ៎ចាតែលក់ដាច់មួយថ្ងៃប្រហែលកែប្រហែល10ដែរបងខ្ញុំលក់ដាច់ប្រហែលជា2-3កេងអរគុណនៅពេលនេះសូមប្រកល់នៅរង្វាន់លើកទឹកចិត្តជូនទៅដល់អ្នកលក់ដែលមានអតិថិជនត្រូវនៅរង្វាន់ទឹកប្រាក់100លានរៀលគឺទូរស័ព្ទ iPhone 1គ្រឿងបាទឈ្មោះហៀតនៅភូមិកោះខ្សាច់ឃុំនៃទឹកស្រុកបកានតើទឹកប្រាក់70លានរៀលរបស់ខារបាវមានតម្លៃប៉ុណ្ណាសម្រាប់ជីវិតបងបាទមានតម្លៃធំបើបានមកខ្ញុំនឹងយកសងទៅឲ្យក្នុងកាតមុខរបរតើណាលេខកូដគឺមានលេខ B0012 គឺពិតជាត្រឹមត្រូវនេះគឺជាទឹកប្រាក់សុទ្ធតែម្ដងចំនួន70លានរៀលពីភេសជ្ជៈប៉ូវកម្លាំងខារបាវជូនដល់បងប្រុសចាអបអរសាទរក្រុមហ៊ុនលោកកានតាដាចំណើការបានល្អជាវខារបាវណាដែលមានអសរខ្មែរនៅលើសម្បកកំប៉ុងសម្រាប់សញ្ញាសម្គាល់ផ្សេងផ្សេងគឺគ្រាន់តែជាសញ្ញាសម្គាល់របស់រោងចក្រតែប៉ុណ្ណោះខារបាវរបស់យើងមានរង្វាន់ជាច្រើនដូចជាទឹកប្រាក់70លានរៀលចំនួន50រង្វាន់ម៉ូតូចំនួន50គ្រឿងទូរស័ព្ទ iPhone ចំនួន50រង្វាន់ព្រមទាំងរង្វាន់1កំប៉ុងនៃខារបាវរាប់លានកំប៉ុងទៀតចាស់ទរទេសនិកជននេះគឺជាទឹកប្រាក់សុទ្ធជូនទៅដល់លោកពូអ្នកមីងអ្នកលក់ដែលមានអតិថិជនរបស់ខ្លួនត្រូវរង្វាន់ពីភេសជ្ជៈពេលកំឡុងខារបាវ70លានរៀលសូមអបអរសាទរពូអ្នកលក់ប្រិមត្តទរទេសនិកជននេះគឺជាទឹកប្រាក់សុទ្ធចំនួន70ម៉ឺនរៀលជូនទៅដល់បងស្រីអ្នកដែលតាំងខារបាវច្រើនហើយស្អាតជាងគេសូមអបអរសាទរการตอล50รางวัลโมโต้การตอล50รางวัล iPhone การตอล50รางวัลอีชิตันคล้ายชินะมีเลือดโดยรุนเตะบางกำรบพลาดประดูชีวิตรถในการที่ปีใจเปิดใจเลื่อนชมนโยประ100ลีนเรียลที่ใจจูนดอนมุกเตะจำทุกคนนะមករា
ាឆ្នាំ2019នេះតទៅខារ៉ាបាវចៃរង្វាន់ច្រើនជាងមុនធំជាងមុននិងអស្ចារ្យជាងមុនទឹកប្រាក់100លានរៀល60រង្វាន់ម៉ូតូ Honda Dream 60គ្រឿងទូរស័ព្ទ iPhone 8 60គ្រឿងនិងខារ៉ាបាវរាប់លានកំពុងថែមទៀតផងអ្នកសាំងសាចំនួន5នាក់នឹងទទួលបាន1លានរៀលភ្លាមភ្លាមនៅពេលដែលក្រុមការងារចុះទៅដល់កន្លែងលក់ខារ៉ាបាវជួយកែប្រែជីវិតរបស់លោកអ្នកខ្លាយជាមហាសេដ្ឋីភ្លាមភ្លាមខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យដៃស្គរវាយដូចផ្ទះហ្នឹងអីនេះសំមេបានកម្មវិធីតន្ត្រីជីតាន់ណាអីតើសារដៃស្គរចាដៃស្គរបាត់អីក៏ចេះដែរនេះទៅបាត់អីគ្រាន់ចេញមកចេះហ្មងបាទអឺមែនណាចេះហ่าបងតែសារគឺចេះគ្រប់បាត់ហ្នឹងប្រពន្ធគុំលេងទៅខេតណាអីលុយឲ្យប្រពន្ធគាត់បានច្រើនណាទៅខេតណាចេះខេតហ្នឹងឥឡូវប្រពន្ធតាមតាន់សេចក្តីជូនដំណឹងក្រុមហ៊ុនភេសជ្ជៈពៅកំពុងខារបៅសូមប្រកាសជូនដំណឹងដល់អតិថិជនទិញលក់នឹងពិសាខារបៅទាំងអស់ឲ្យបានជ្រាបថាថ្មីថ្មីនេះមានជនខិលខូចមួយចំនួនបានប្រើเพจរបស់ខ្លួនបង្ហោះលើទំព័រ Facebook ខុសការពិតទៅលើផលិតផលខារបៅក្រុមហ៊ុនកំពុងតែឲ្យសមត្ថកិច្ចចាត់វិធានការតាមរកជនដែលបានបង្ហោះនោះមកដោះស្រាយទៅតាមផ្លូវច្បាប់ជាបន្ទាន់ចំពោះเพจរបស់ជនខិលខូចណាមួយដែលនៅតែបន្តផុសដោយគ្មានការអនុញ្ញាតពីក្រុមហ៊ុនហើយអះអាងខុសពីការពិតទៅលើផលិតផលខារបៅក្រុមហ៊ុននឹងຈັດការទៅតាមផ្លូវច្បាប់និងឲ្យសងរាល់ការខូចខាតរបស់ក្រុមហ៊ុនក្រុមហ៊ុនខារ៉ាបៅសូមធានាអះអាងចំពោះអតិថិជននៅទូទាំងប្រទេសថាខារ៉ាបៅដែលមានអសរខ្មែរនៅលើសម្បកកំប៉ុងឬសម្បកកេះគឺជាផលិតផលស្របច្បាប់របស់ក្រុមហ៊ុននិងមានរង្វាន់រាល់ចំណុចពិសេសនិងសញ្ញាផ្សេងៗដែលមាននៅលើសម្បកកំប៉ុងគឺជាសញ្ញាសម្គាល់របស់រោងចក្រទេអាស្រ័យហេតុនេះសូមបងប្អូនទាំងអស់មេត្តាកុំស្រពិចស្រពិលបន្តទៀតបាទសូមអរគុណទៅដល់តែបៃតងអ៊ីឈីតានថែមទៀតហើយរង្វាន់ដ៏ឆ្នើមអស្ចារ្យនឹងជាប្រវត្តិសាស្ត្ររបស់តែបៃតងអ៊ីឈីតាន់លេខ1ចាប់ផ្ដើមហើយលុយសុទ្ធ100លានរៀល50រង្វាន់ម៉ូតូស្កូពី i 50គ្រឿងទូរស័ព្ទដៃ iPhone 8 50គ្រឿងនិងរង្វាន់អ៊ីឈីតាន់រាប់លានដបទៀតផងលោកអ្នកគ្រាន់តែពិសារអ៊ីឈីតាន់ហើយពិនិត្យនៅក្នុងគម្របដបរង្វាន់អាជីពរបស់អ្នកអ៊ីឈីតាន់ចែកពិតចែកលឿនចែកដល់ផ្ទះរបស់អ្នកគម្របអ៊ីឈីតាន់ផ្លាស់ប្ដូរជីវិតរបស់អ្នកសមគុណខារ៉ាបៅខារ៉ាបៅ100លានរៀលចាប់ផ្ដើមហើយចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2019នេះតទៅខារ៉ាបៅចែករង្វាន់ច្រើនជាងមុនធំជាងមុននិងអស្ចារ្យជាងមុនតប្រាក់100លានរៀល60រង្វាន់ម៉ូតូ Honda Dream 60គ្រឿងទូរស័ព្ទដៃ iPhone 8 60គ្រឿងនិងខារ៉ាបៅរាប់លានកំប៉ុងថែមទៀតផងអ្នកស្ទាំងស្អាតចំនួន5នាក់នៅទទួលបានលុយ1លានលៀប1លានរៀលភ្លាមៗនៅពេលដែលក្រុមការងារចុះទៅដល់ទីកន្លែងលក់ខារ៉ាបៅជួយកែប្រែជីវិតរបស់លោកអ្នកខ្លាំងតែជាមហសិទ្ធិភ្លាមភ្លាមខារ៉ាបៅអ្នកតស៊ូដ៏អស្ចារ្យសូមអនុញ្ញាតណែនាំជូនជាបន្តឆ្នាំដុសថ្មីដូវគូផ្កាជូ2រង្វាន់មហាសាលរដូវកាលថ្មីពីឆ្នាំដុសថ្មីដូវគូផ្កាជូ2លុយសុទ្ធ20លានរៀល50រង្វាន់ម៉ូតូ Honda Dream 50គ្រឿងទូរស័ព្ទ iPhone 8 50គ្រឿងនិងឆ្នាំដុសថ្មីជាច្រើនរង្វាន់ទៀតលោកអ្នកក្រុមតបើប្រອບឆ្នាំដុសថ្មីដូវគូផ្កាជូ2ហើយក៏ sticker នៅក្នុងប្រອບរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់អាជីរបស់អ្នកសូមបញ្ជាក់ថារង្វាន់ឆ្នាំកោឆ្នាំដុសថ្មីដូវគូផ្កាជូ2គឺមានទៅនៅក្នុងប្រອບឆ្នាំដុសថ្មីតែប៉ុណ្ណោះឆ្នាំដុសថ្មីដូវគូផ្កាជូ2ជាឱសថជួយសុខភាពថ្មីរបស់លោកអ្នកបាទសូមអរគុណទៅដល់ព្រេងកូឡាតាប៉េព្រេងកូឡាតាប៉េលាបបំបាត់រលាកភ្លើងសានអតិចឬខំហើយអាចយកទៅកោខ្យល់និងបំបាត់អាការៈឈឺក្បាលផ្ដាសាយបានយ៉ាងឆាប់រហ័សសូមអរគុណទឹកត្រជាកាមាសដុសកំប៉ុងថ្មីតត្រជាកាមាសដុសកំប៉ុងថ្មីដែលមានឆ្នាំកោជប់នឹងដបនិងមានរង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ប្រផ្សាយរង្វាន់ដូចជាម៉ូតូ Honda Dream 100គ្រឿងប្រាក់សុខ1លានរៀល1សែនរៀល10000រៀល1000រៀល500រៀលនិងទឹកត្រជាកាមាសរាប់សែនដបទៀតផងប្រញាប់ឡើងរបស់មានកំណត់ទឹកត្រជាកាមាសដុសកំប៉ុងផ្ដល់នូវសុខភាពដ៏ខ្លាំងក្លាបាទអរគុណច្រើនសម្រាប់ពេលនេះយើងផ្ដល់កិត្តិយសជួយជាមួយតារាកិត្តិយសមួយរូបទៀតចង់ដឹងថាគាត់ឈ្មោះសុភាពរះឬក៏សុភាពនារីសូមផ្ដល់ជាសម្លេងទៅដៃមួយសិនបងប្អូនសុខសប្បាយអត់អូយមើលឃើញបងប្អូនឃើញតែពណ៌សក់ខ្មៅខ្មៅទេបងប្អូនហើយចាអធិស្ឋានខ្ញុំមកថ្ងៃនេះគឺខ្ញុំមកទាំងសប្បាយចិត្តហើយទាំងមិនសប្បាយចិត្តចាដោយសារគឺខ្ញុំអាចជ្រុះទូរស័ព្ទបាត់ទៅគេសែតគេហៅខ្ញុំទៅកដរ
จ้าปริปุ่นกับชลุกนี่ยำแซดกับแซดตะเก้ตายขยมแน่กับดอกเกตุลพลื้อเกตรายขณีเว้นเกตุกขยมจาวแล้วตะเป้ขยมแซดเว้นขยมหายเกเกตรายขณีเกอัดมาจูบซะยำชงอได้จบเลี้ยงก็แซดนะอาสบายก็แซดอาบัตรูสับใบก็แซดนะจบเลี้ยงคือนึกจบเลี้ยงมาห้าจบเลี้ยงจบเลี้ยงดำรองสุดแต่จบไอ้นาต้อนบอลลอยเรามันบานผมวันเนี้ยแซดชราอย่างนึงนะอะไรยำส้มเชียงหมกบอดพญาจูนตะบองโอนแต่แซดขบขณีจีบแซดขยมยังไงแซดคลังยังเกมร้องเนี่ยนะแซดคลังชั่งน้ำปีปอนดำบุญยังฉลองชั่งน้ำตึงอักเนี่ยส่งบอมเพลงต่อเทียมเจอไงนั่งอ่ะยังสุดท้ายเรื่องไอ้แซดจอมพักแมน
con nhóm đăng tha lục phu nẹ mình bong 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 xây xây ở toàn châu xét mùi nhóm mê lại gặp bông ở bẹ cả đá xét bạn chả bà hai chi bà lục tích tiết dương nòm thì xét tặng ác nè ngon xét xét xa vâng nè tại cầm đó là cầm đó cứ thử thử bọc kê lột mà là ra dương cầm đó kê khăn bê nâng ngay à lấy rì rì cho mùi bọt mùi tiết cứ bọt bà ai bị cầm bụt nhóm hay sẵn khâm thập bụt mai bong bong tặng ác nè rì rì cho mùi bụt nhóm nè khăn ngạc chăm thamay phòng này สมสมเลงมวยมาดำใบกระเป๋าสังัดรงฮะก่อนไ
ก็ให้สมสลายก็มาปานตกชาวเตียนบ่ให้สมจุมเรียบสู่ชื่อสู่บ่าอันนี้มีชื่อกรมได้ม่องเนาะมาชื่อปุ๊บบ่าชื่อปุ๊บสนอกใบมนุษย์มะเนี่ยนูบ่ตัวมามะเนี่ยให้เปียจรานเปียจรานเก ดังกลัวได้ดังกลัวได้ว่ะโอ้โหเพิ่งหอบเลยอ๋อคนกลัวนะจ้าอ๋อคนโอ้ยจัดบานนะไงนั่งเลยแต่เกมเอาไปเนี่ยโอ้โหเกมเอาไปเนี่ยไอ้ยังไปกระตือดโอ้ยโอ้มือเอาไอ้ที่มือมือมวนนะใช่ส้มเชยบ่ได้ขโมยเป็นเลี้ยงได้บนนั่งมุดตึกตั้งไปประสาทใจให้อัตมาตอนมันกันไอ้ที่จำได้ทุ่มเฮียงมีมีนะบ่าทุ่มไปไงทุ่มอะไรไง ก็ทําให้ตรงนั้นได้เก้มาให้มาให้เมียนเต้ทุ่งพลันมีมีเป็นโอคนนี้นั่งมาให้มาให้นะตามบอนเกมเหยียบไอ้คนเฮาใส่เวียดนามมันตรึให้กระทะกระทะเสือยังแต่สไตล์เฮ้อได้ซะนะโอ้ว่าเฮาเห็นได้ลื้นน่ะมุ่นเกมบ่ไงเตอูแม่นแต้นบ่จังเอาคลีนเอามาไปชงายคันเอามาไปชงายว่าคันเอาจิลามาไปลื้นน่ะโอ้ยเฮ้ยเอ้ยควันเอาย้ํา ฮะอันนั้นเป็นเชียบนี่ควันอันย้ำบ่ตงอมแบบนี้อันนั้นเป็นเชียบนี่ควันอันมาอึ๊กควันมาอึ๊กไอ้เจ้าตงอมปีกอึ๊กมันให้ชาบันทั่วรำคือเชียบตะบองเชียบกระดาวเหยียบมองน้องอยากช่วยยังเปลี่ยนตีกอบตีการนี้ไอ้กระดาวอีกกาณาได้เยอะมันสรัวยังอัตหาสเลงเด้โอ้นะ สรัวคือสรัวไอ้คือการนายังเถื่อไอ้กระดาวอีเอาแต่ยังปรังเวียคือเวียยังเถื่อยังเสลยไงนะสมัยเชียงสมัยยังรับยังหวานอีกครั้งอ่ะก็ยังแม่เจ้าเถื่อเถื่อแต่ยังเจ้าแม่เจ้าเถื่อเถื่อยังเถื่อเถื่อเถื่อยังแม่เจ้าเถื่อเถื่อเต้ยังเถื่อแต่มองตัวสีเหลี่ยมเหมือนกอดฮกเลยแต่เฮ้ยเราไปยังไปเนี่ยไม่เป็นเลยปิดปุ๊บปิดปุ๊บแล้วมาเยซูอย่าเยซูอ๋อ ขยำมาเพียงเธอไอเด้แต่คงไพ่คงคลายมาเอานะมองมาเพียงเธอไอเด้มองคำเสิร์ฟเตยเจ็ดก้อนยี่หมวยก้อนเป็นเหยียดซอยใช่ไหมใช่ไม่จังก็นั่งไงมุดมองกันนะเชื่อใจกว่าจะปัดมาไงมุดพลิกบัดไปใช่ไหมไปมาแต่ต้องไปกดบัดมันคือกดเหงจังมองมันเพียงเหยียดกระแทกแทะแทะแทะจังโดมองไงใจจังมันจะมันก็หยดเอาคลีนยี่คลาพ่อหมดใจสลายว่าเลยอ้าวก่อนยัยติดต่ออะไรอะไรมาเว้นจังได้แล้วอะไรจังอะไรจังสวนนั่นเจ้าบองบองเฮโร่มาปีสกนัดขนาดเว้น
ញុំបៃលិនបាបៃលិនលោកតានិយាយពីណាគេនិយាយកុហកញុំបៃលិនធ្លាប់ទៅលេងអ្នកតាខ្មៅអ្នកតាខ្មៅតើចាកាក្រៃខ្ញុំបៃលិនដែរអូបៃលិនចាបងប្រុសវិញអេខ្ទក់អ្នកកដាក់កដាក់សិនកដាក់សិនមកកដាក់សិនកដាក់ស្គាល់ហើយបងស្រីទៅស្រីលេចានៅក្នុងពេលនេះគឺខ្ញុំសូមជម្រាបបងប្អូនដោយស្មោះដែលខ្ញុំមិនលាក់លៀមនៅក្នុងពេលនេះគឺខ្ញុំប្រាប់អត្តសញ្ញាណរបស់ខ្ញុំឲ្យច្បាស់ពិតប្រាកដគឺខ្ញុំឈ្មោះទូសិលៈឈ្មោះពិតរបស់ខ្ញុំហើយយ៉ាមលក្ខណៈឈ្មោះនៅផ្ទះហៅមីកជ្រឹបម៉ែឪខ្ញុំហៅមីខ្មៅចានៅក្នុងពេលនេះក្នុងវ័យនេះខ្ញុំអាយុ34ឆ្នាំទីលំនៅរបស់ខ្ញុំគឺខ្ញុំកើតនៅក្នុងប៉ែតចាប៉ុន្តែម៉ែខ្ញុំគឺនៅកើតខ្ញុំនៅក្នុងទីក្រុងភ្នំពេញឪពុកម្ដាយខ្ញុំមកពីខេត្តចាតកៅឪពុករបស់ខ្ញុំមកពីចាក៏ចាស្រុកកោះកើឆៃនឹងខ្ញុំនៅក្នុងវ័យឆ្នាំនេះគឺនឹងខ្ញុំពិតជាសប្បាយចិត្តមែនតើដល់បានកម្មវិធីអាស៊ីគេហើយខ្ញុំមកធ្វើដល់ច្រៀងចឹងខ្ញុំរំភើបណាស់ចាឲ្យខ្ញុំឥឡូវនេះខ្ញុំត្រៀមអត់បានໃຈទេខ្ញុំខ្ញុំសួរទីលំនៅខ្ញុំមិនដែរសុំបន្តគាត់ឲ្យឆ្លើយសុំសុំបន្តទៀតអត់បានចាំហើយការពេលដែលខ្ញុំនៅពីក្មេងអាយុ4ឆ្នាំគឺខ្ញុំងូតទឹកស្រាតចាហើយកាលហ្នឹងគឺខ្ញុំដើរហើយស្រាតហើយគឺមានឪពុកម្ដាយខ្ញុំយកសរងហើយនឹងសម្លៀកបំពាក់ឲ្យខ្ញុំពាក់នៅក្នុងវ័យ7ឆ្នាំគឺខ្ញុំបានទៅប្រឡងចម្រៀងចានៅក្នុងសាលាមួយដែលជាប់ចាជ័យលីភីលេខ1ប៉ុន្តែនៅក្នុងបច្ចុប្បន្ននេះគឺខ្ញុំមិនបានចម្រៀងបុរាណទេព្រោះគេដាក់រហស្សនាមខ្ញុំបកការឈួតច្រើនពេកអញ្ចឹងការអាបុរាណអីបន្តគឺខ្ញុំអត់សូវបានតាក់ទាញទេហើយអស្ចារ្យស្រីផងបងប្អូនទាំងអស់គ្នាឆ្នាំ2019ត្រៀមទទួលពរឆ្នាំថ្មីសេរីសួស្តីជ័យមង្គលសាធុបាទបាទអរគុណឥឡូវឈប់មានអីជូនពរឱកាសឆ្នាំថ្មីបន្តទៀតឲ្យចប់ប្រើខ្សែនាងខ្ញុំស្រីលក្ខសំក្រុមបងប្អូនខាងមុខញញឹមដាក់ស្រីតឹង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 ញញឹមខាងមុខលើករៀមដៃដប់ជូនដល់ប្រុសស្រីសេរីសួស្តីឆ្នាំថ្មីតឹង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 សុំលុយចូលឲ្យឆាប់ឆាប់បើតឹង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 បើបងមានកូនឲ្យប្រុងប្រយ័ត្នបើបងមានប្តីកុំទៅបាត់នៅប្រយ័ត្នប្រពន្ធតន់កាប់ផាត់ផាត់តឹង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 ទីទីរៀបចំមកសម្រាប់ត្រូវមកផ្ទះវិញហើយតតតត្រាក់ទីអើយទីក៏កត់កំពងវល់ហើយទូសិលាក់កំពងកន្តោយនៅក្មេងចៃស្រីលាក់ចង់ច្រៀងចម្រៀងអាយ៉ៃទឹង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 អត់ឯណាមើលទៅបានគេអីផ្សេងទៀតច្រៀងខ្លះហើយផងច្រៀងតែ2នាក់នឹងចប់ម៉ោងគេហ្មងផងឡើងតែ3នាក់នឹងមកហើយអត់ទេក៏ដល់ម៉ោង3 2ម៉ោងកន្លះទៅតែ3នាក់នឹងគាត់ទៅចៃអងជ័យជ័យអងជ័យខ្ញុំមិនសួរយើងទាំងអស់គ្នាទេខ្ញុំសួរខ្ញុំឆ្លើយចាំយើងប្រហែលពីគាត់ជ័យអងជ័យសួរអងអ្នកណាសួរពីណាគេសួរអូសិលាក់សួរឆ្លើយទៅបងប្អូនទៅទៅទៅសួរសុកហងអត់សុកទេហងថ្ងៃសៅរ៍ចាំបើអត់សុកមែនទេថាម៉េចមនុស្សពងបាក់ចិត្តសួរសុកអត់ហងខ្ញុំមិនញ៉ៃមួយយើងសុកសុកទេហងមែនហងតែខាងនោះទេនោះខាងនេះបងខាងនេះខ្ញុំអត់ដឹងអីទេសក់ទេបងបងអត់សក់ទេហងពាក្យស្រីមង្គលជ័យហងសួរមង្គលជាសួរហងសក់ហងសក់ទេអានៅណែហងមិនគេធ្វើចាំងសក់ទេអាបងសក់ទេអាបងអត់ទុកឲ្យគេក្រោយខ្លះអីបាទជូនមកត្រកបាទសុបាយណាស់ថ្ងៃនេះសុបាយណាស់សុបាយពិតសុបាយណាស់ខ្ញុំសារកម្មវិធីស៊ីគ្នាឲ្យសិល្បៈយើងមានពេលវេលាមិនអីបបច្រើនឯមានអីបញ្ចប់ខ្លីៗមកនេះដូចគេក្រោយទៅចាំច្រៀងឡើងចុកជើងហ្នឹងអរគុណច្រើនអរគុណមែនតើអរគុណបងចារិទ្ធីដែលបានផ្ដល់ជាកិត្តិយសដល់ក្រុមខ្ញុំហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនក្រុមហ្នឹងឈ្មោះអីបាទមិនតាន់ស្គាល់ឈ្មោះក្រុមក្រុមមីកំសាត់ស្រីលក្ខអូយឈ្មោះចាំហងចាក្រុមកំសាត់ស្រីលក្ខចាប៉ុន្តែភាគច្រើនក្មេងៗដែរកំសាត់គេហៅថាមីកំសាត់ស្រីលក្ខអូមានសមាជិកទាំងអស់ប្រមាណសមាជិកទាំងអស់របស់ខ្ញុំរៀបរាប់ច្រើនណាស់ប៉ុន្តែខ្ញុំខ្ជិលនិយាយយកមកតែ2អ្នកនឹងបានហើយអូអ្នករៀបចំអូបានអរគុណបន្តខចប់បាទច្រឡំពោះសួរទៀតណោះប៊ូឡាំប៊ូឡាំផ្លេចគិតរឿងសួរមួយម៉ាត់មក10បាត់និយាយរឿងប៊ូឡាំកាក្រៃចង់ឈរចង់ទីធងណាបាទចង់ទីធងខ្ញុំដល់ចង់ខ្ញុំសូមអរគុណដល់អិនធីសឡុនផាត់មកតបតែងសក់ដល់ខ្ញុំហើយខ្ញុំសូមអិននិយាយទៀតចាខ្លាចឆក់បាទអរគុណមានអីម្នាក់ម៉ាត់មកពីអ្នកនេះអត់លឺវិចារបាទអរគុណអរគុណទៅដល់ពុកម៉ែបងប្អូនក៏ដូចជាលោកអ៊ំលោកពូលោកតាលោកយាយបាទជាពិសេសមើលបើយូរវ័យផងដែរក៏សូមជូនពរឲ្យមានសុខភាពល្អសំណាងល្អទាំងអស់គ្នាឱកាសឆ្នាំថ្មីឆ្នាំសកលឆ្នាំ2019ឲ្យជួបតែសេចក្តីសុខគ្រប់ក្រុមគ្រួសារផងដែរបាទអរគុណមួយម៉ាត់ទៅស្រួលតិចបានអត់បានជ័យលេខមួយថ្ងៃបាទជាចុងក្រោយក៏សូមបាទអរគុណដល់ពុកម៉ែបងប្អូនដែលបានចេញចូលរួម
Sai kê ạ. Ất bàn dây tiệt. Chàng chơi bóng. Chúng ta ổn chân, ổn mọi bóng bóng bóng, ổn đào lục bú chàng thư bà, ổn chân. Chè, ổn chân, ổn chúc nên nó bẹt ổn đào trông cầm sát sử lý lẹ. Ừm, mẹn thế, mẹn thay chân đi trông mà con mẹn thư cầm sát sử lý. Ổn mạng bình cảm bình thi, xong mà nhận xâm rạp bằng tích sân. បុរសម្នាក់នេះគឺលោកតាន់អ៊ីឈីតាន់គាត់មើលថែរដំណាក់កាលនៃការលូតលាស់របស់តែដោយខ្លួនឯងខ្ញុំខិតខំសម្រិតសម្រាំងតាម3នាក់ដើម្បីទទួលបានត្រួយតែបៃតងដ៏ល្អបំផុត3ត្រួយខាងលើពិសារាល់ថ្ងៃដើម្បីជួយកាត់បន្ថយជាតិខ្លាញ់អាក្រក់ក្នុងឈាមនិងការពារជំងឺមហារីកអ៊ីឈីតាន់តែបៃតងលេខ1របស់បងប្អូនកម្ពុជាតបេជួយបានប្រេងកូឡាស៊ីធីអ៊ីវសញ្ញារូបតាពេដែលមានសម្បល់វិជ្ជាថ្មីគុណភាពល្អលើដើមកម្មវិធីកោភ្លាមឈ្នះភ្លាមពីប្រេងកូឡាស៊ីធីអ៊ីវសញ្ញាតាពេដែលមានរង្វាន់ជាច្រើនដូចជាប្រេងកូឡានិងប្រេងខ្យល់ស៊ីធីអ៊ីវច្រើនជាង1លាន500រង្វាន់សរុបជាទឹកប្រាក់ច្រើនជាង5000លានរៀលរੂរឡើងរង្វាន់ដ៏អស្ចារ្យកំពុងរង់ចាំអ្នកប្រេងកូឡាស៊ីធីអ៊ីវត្រាតាពេជួយបានមួយផ្ទះកក់ក្ដៅទាំងគ្រួសារជំរាបសួរម្ចាស់ផ្ទះបងស្រីឈ្មោះអីណែបងតាំងសុវ័យចាចំពោះទឹកប្រាក់20លានរៀលនេះបងស្រីនឹងយកទៅធ្វើអីមុនគេខ្ញុំយកទៅធ្វើផ្ទះថែមទៀតហើយនឹងសងគេខ្លះចាលេខកូដគឺ S8 និង8គឺពិតជាត្រឹមត្រូវអបអរសាទរសូមប្រកាសនៅរង្វាន់ទឹកប្រាក់20លានរៀលអបអរសាទរខ្ញុំអរគុណការសុភីដំណើរការទៅមុខរហូតដើម្បីខ្លាចជាម្ចាស់ទឹកប្រាក់20លានរៀលនិងរង្វាន់ដ៏ច្រើនអស្ចារ្យមហាសាលងាយងាយដែលក្រោយលោកអ្នកជ្រើសរើសឆ្នាំដ៏ថ្មីដល់វគូការសុភីតែរង្វាន់របស់យើងរួមមានទឹកប្រាក់20លានរៀល50រង្វាន់ម៉ូតូ Honda Dream 50គ្រឿងទូរស័ព្ទ iPhone 50គ្រឿងរួមជាមួយនឹងរង្វាន់ឆ្នាំដោះថ្មីដល់បុគ្គលជាច្រើនរង្វាន់ទៀតឆ្នាំដោះថ្មីដល់បុគ្គលការជួយពីជាសុទ្ធជួយសុខភាពផ្ពាត់ថ្មីរបស់អស់លោកអ្នកដល់បុគ្គលដល់បុគ្គលការជួយពីឆ្នាំដោះថ្មីដល់បុគ្គលការជួយពីជាសុទ្ធជួយសុខភាពថ្មីរបស់លោកអ្នកមកដល់ថ្មីទៀតហើយរង្វាន់ឆ្នោតកោសទឹកត្រជាកម្មមាសតបកំប៉ោងតែមានឆ្នោតកោសជាប់នឹងដបនិងមានរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់រាប់សែនរង្វាន់ដូចជាម៉ូតូ Honda Dream 100គ្រឿងប្រាក់សុទ្ធ1លានរៀល1សែនរៀល10000រៀល1000រៀល500រៀលនិងទឹកត្រជាកម្មមាសរាប់សែនដបទៀតផងប្រញាប់ឡើងរង្វាន់មានកំណត់ទឹកត្រជាកម្មមាសដបកំប៉ោងដល់នៅសុខភាពដ៏ខ្លាំងក្លាIchitan Ichitan Secretary ជួនដំណឹងក្រុមហ៊ុនភេសជ្ជៈពើកម្លាំងខារបៅសូមប្រកាសជួនដំណឹងដល់អតិថិជនទិញលក់និងពិសាខារបៅទាំងអស់ឲ្យបានជ្រាបថាថ្មីថ្មីនេះមានជនខិលខូចមួយចំនួនបានប្រើផេករបស់ខ្លួនបង្ហោះលើទំព័រ Facebook ខុសពីការពិតទៅលើផលិតផលខារបៅក្រុមហ៊ុនកំពុងតែឲ្យសមត្ថកិច្ចចាត់វិធានការតាមរកជនដែលបានបង្ហោះនោះមកដោះស្រាយទៅតាមផ្លូវច្បាប់ជាបន្ទាន់ចំពោះផេករបស់ជនណាមួយនៅតែបន្តផុសដោយគ្មានការអនុញ្ញាតពីក្រុមហ៊ុនហើយអះអាងខុសពីការពិតក្រុមហ៊ុននឹងចាត់ការទៅតាមផ្លូវច្បាប់និងឲ្យសងរាល់ការខូចខាតរបស់ក្រុមហ៊ុនក្រុមហ៊ុនខារបៅសូមធានាអះអាងចំពោះអតិថិជនទូទាំងប្រទេសថាខារបៅដែលមានអសរខ្មែរលើសម្បកកំប៉ុងឬសម្បកកេះគឺជាផលិតផលស្របច្បាប់របស់ក្រុមហ៊ុននិងមានរង្វាន់រាល់ចំណុចពិសេសនិងសញ្ញាសម្គាល់ផ្សេងៗនៅលើសម្បកកំប៉ុងគឺជាសញ្ញាសម្គាល់របស់រោងចក្រទីអស្ចារ្យនេះសូមបងប្អូនទាំងអស់មេត្តាគុំស្រពេចស្រពិលបន្តទៀតបាទសូមអរគុណទៅដល់តែបៃតងអ៊ីជីតានថែមថែមថែមទៀតហើយថែមមហារង្វាន់យ៉ាងច្រើនអស្ចារ្យជាមួយនឹងតែជាប្រវត្តិសាស្ត្ររបស់តែបៃតងអ៊ីជីតានលេខ1ចាប់ផ្ដើមហើយលុយសុទ្ធ100លានរៀល50រង្វាន់ម៉ូតូ Honda Scoopy i 50រង្វាន់ទូរស័ព្ទដៃ iPhone 8 50គ្រឿងនៅរង្វាន់តែបៃតងអ៊ីជីតានរាប់លានដប
លោកអ្នកគ្រាន់តែពិសា Ichitan ហើយពិនិត្យនៅក្នុងគម្របដ9អាជីរបស់អ្នក Ichitan ចែកពឹតចែកលឿនចែកដល់ផ្ទះរបស់អ្នកគម្រប Ichitan ផ្លាស់ប្ដូរជីវិតរបស់អ្នកសូមអរគុណខារបាវខារបាវ100លានរៀលចាប់ផ្ដើមហើយចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2019នេះតទៅខារបាវចែករង្វាន់ច្រើនជាងមុនធំជាងមុននិងអស្ចារ្យជាងមុនទឹកប្រាក់100លានរៀល60រង្វាន់ម៉ូតូហុងដាត្រៀម60គ្រឿងទូរស័ព្ទដៃ iPhone 8 60គ្រឿងនិងខារបាវរាប់លានកំប៉ុងថែមទៀតផងអ្នកតាំងស្អាតចំនួន5នាក់នៅទទួលបានលុយ1លានរៀលភ្លាមៗនៅពេលដែលក្រុមការងារចុះទៅដល់ទីកន្លែងលួខារបាវជួយប្រៃជីវិតរបស់លោកអ្នកខ្លាំងទៅជាមាសថៃភ្លាមៗខារបាវអ្នកតស៊ូដ៏អស្ចារ្យបាទសូមអនុញ្ញាតណែនាំជូនជាបន្តត្រីខុសសញ្ញាមកុដរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ពីត្រីខុសសញ្ញាមកុដទឹកប្រាក់10លានរៀល60រង្វាន់ម៉ូតូ Honda Dream 60គ្រឿងទូរស័ព្ទ iPhone 60គ្រឿងនិងត្រីខុសសញ្ញាមកុដរាប់លានកំប៉ុងទៀតផងលោកអ្នកគ្រាន់តែកោស្ទីគ័រដែលបិទជាប់នឹងកំប៉ុងត្រីខុសសញ្ញាមកុដរង្វាន់ដ៏ច្រើនអស្ចារ្យអាជីរបស់អ្នកត្រីខុសសញ្ញាមកុដមានរសជាតិឈ្ងុយឆ្ងាញ់លើសគេបាទសូមអរគុណទៅដល់ Miss Tin Beauty Shop ផលិតផលគ្រឿងសម្អាងដែលល្អបំផុតលំដាប់ឋានៈលេខ1នៅប្រទេសថៃត្រូវបានទទួលស្គាល់ដោយក្រសួងសុខាភិបាលនិងធានាសម្រស់របស់លោកអ្នកពិតជាស្អាតក្រោយពីបានប្រើប្រាស់ផលិតផលរបស់ Miss Tin Miss Tin My Choice My Passion សូមអរគុណអូខេឌីវីឡាលោកអ្នកនៅទទួលបានជីវិតដ៏ស្របំប្រងនៅពុះពេញនៃភាពអត់ខ្ចោះដែលកើតឡើងបានសម្រាប់ជួបជុំក្រុមគ្រួសារនិងមិត្តភ័ក្តិនៅក្នុងភូមិគ្រឹះអូខេឌីវីឡាវីឡាភ្លូវីឡាតូក្រែនសសម្បត្តិដែលមាននៅអូខេឌីវីឡាលោកអ្នកអាចទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ0853538888 0965576966 និង0968666666ចាសសូមជម្រាបជូនថានៅវគ្គក្រោយនេះគឺពីកម្មវិធីតន្ត្រីអ៊ីឈីតានរបស់យើងនឹងធ្វើការប្រកួតជូននៅរង្វាន់ទឹកប្រាក់100លានរៀលពីតាបេតអ៊ីឈីតានលេខ1របស់យើងជូនដល់អតិជនដែលបានញ៉ាំនៅតាបេតអ៊ីឈីតានគ្រប់រសជាតិទាំងអស់ដែលគាត់ទទួលបាននៅរង្វាន់ពីតាបេតអ៊ីឈីតានក៏ដូចជាទូរស័ព្ទ iPhone 8ចំនួន1គ្រឿងផងដែរមកគេបងគេអរគុណអញ្ចឹងនៅក្នុងវគ្គនេះនឹងផ្ដល់ជូននូវភាពរីករាយជាបន្តមុននឹងជួបវត្តមានតារាកិត្តិយសសូមកម្លាំងចិត្តឲ្យបានខ្លាំងទាំងអស់គ្នា
គុណមែនតើនៅស្នូទាំងនេះរបស់បងប្អូនទាំងអស់គ្នាផងដែរចាជាដំបូងខ្ញុំសូមអនុញ្ញាតចាគោរពជំរាបសួរទៅដល់បងប្អូនចានៅខាងអាស៊ីអាគ្នេយ៍ចាថ្ងៃនេះជួបគ្នាម្ដងទៀតហើយជាមួយនឹងខ្ញុំវិរៈនិចចាហើយថ្ងៃនេះនេះខ្ញុំនឹងចាលើកបទចម្រៀងមួយដែលនេះខ្ញុំអត់តន់ចាញ់ទេចាមកសប្រាយបងប្អូននៅខាងអាស៊ីអាគ្នេយ៍ឥឡូវកុំឲ្យខាត់ពេលវេលាយូរបងប្អូនឥឡូវចង់ស្ដាប់បទថ្មីតែម្ដងឬក៏ចង់ស្ដាប់បទចាស់អរគុណចាបទថ្មីបកស្រាយនៅមលានបាត់ទៀតចាឲ្យបងប្អូនចាំសិនអរគុណរីរីស្ដាប់ជាមួយខ្ញុំដោយតទៅផងដែរអរគុណអូយអូនសែនឈើពេលលឺពីបងសំបានជាវត្តមានរបស់ខ្ញុំក៏ដូចជាបទថ្មីរបស់ខ្ញុំលើកទី1ចាសំដែង surprise ដល់បងប្អូនទាំងអស់គ្នានៅខាងអាស៊ីគ្នាក៏ដូចជាបងប្អូនដែលកំពុងតែទស្សនានៅតាមគេហដ្ឋានផងដែរទីមកបងប្អូនចំណងជើងបាត់អីបាត់អី
បែកនោះកោអ่ะចាគាត់ថាបាត់ចម្រៀងចាថាហើយចាអរគុណឥឡូវនេះខ្ញុំបកស្រាយតែម្ដងហើយចាំឲ្យបងប្អូនគាត់ទីតាមក្រោយផងដែរអរគុណរងទាំងអស់គ្នាណាថ្ងៃនេះចាបាច់ញើសទាំងព្រលឹមហ្មងតោះI'm not.
ចហត់ចិត្តហត់កាយអរគុណចាអរគុណមែនតើតាមម្ដងនៅ single one still ត្រូវទេបងប្អូនទាំងអស់គ្នាត្រូវអត់ជំរាបសួរកញ្ញាវិរៈដេកចានៅ single one still នៅ single one still ត្រូវហើយលួងចិត្តខ្លួនឯងអ្នកអត់គូដល់ថ្ងៃឆ្លងឆ្នាំហើយ single ទៀតជំរាបសួរវិរៈនិចចាបាន still ចាសូមសូមភេសជ្ជៈបើវិរៈនិចរិចនិចអានឈ្មោះគេមិនត្រូវទៀតវិរៈនិចខុសទៀតឥឡូវបានចឹងបានចឹងមានវត្តអត់វិរៈនិចឥឡូវបានទៅខុសទៀតនិចចិត្តត្រូវឯណោះត្រូវត្រូវអាមិនបានត្រូវចុះវិរៈនិចត្រូវឯខុសត្រូវត្រូវឯត្រូវទៅមូលត្រូវផងចង់មូលត្រូវឯចិត្តត្រូវតែគាត់មកគេនឹងក្រោយទៅអរគុណអត់អត់ទៀតអូបងប្អូនអូត្រូវបើឯងស្គាល់ឯងស្គាល់វិរៈនិចច្បាស់ណាស់មិនគេថាខុសរសជាតិដែលចូលចិត្តបំផុតវិរៈនិចត្រូវឯងតាថាតែយើងត្រឡាំងសម្លេងខុសចេញចេញខ្យល់ខុសទីខ្យល់ខុសខ្យល់នេះអើយមួយមួយនិចនិចមួយមួយពឺទៅនេះមួយមួយបងអាបៃបោតដល់ហត់ណាចាអូអត់ទៅវាហើយលឺមួលផងផ្ដាច់ម្ដងទៀតទៀតមកទៀតថែមធម្មពលមកវិញមើលទៅបែកញើសច្រើនហត់តែកន្លះដបឯងបន្ថែមបងប្អូននៅតាមចាក់កញ្ចក់ទូទូគាត់លេបទឹកមកចាចាគាត់ក៏ចំណែនបាទចាអើបងបងទាំង3សុទ្ធតែអ្នក single ហ្នឹងអ្ហាអូខ្ញុំខាងនេះ single កូន2ចាអានឹងមិន single វិញ single មិញនៅមុខខ្ញុំរត់ single នោះច្រើនជាងនេះហាងណែអើតើ4តាខាងនេះហោផ្លូវចាំមកពីកានីអូពីកានីនេះ single ពិត single ប្តី3អូលោកជំនាញបាក់លួអរេនិយាយកាពិតសៃហាអត់ទាន់មានប្តីមែនប៉ុន្តែមានអីនោះហើយគេចាំមានពេកនិយាយអីឲ្យឲ្យមើលបើបើគ្រូឲ្យមើលបើគ្រូឲ្យមើលបើគ្រូឲ្យមើលវាក់ហែកគេកងឡានទេខ្ញុំកុំតែកុំខ្វល់តែកងឡានតើថាខ្ញុំមិនភ័យខ្លាចទេកុំតែខ្វល់សំខាន់យើងដឹងខ្លួនយើងហ្នឹងតែកងឡានទេកុំទៅមើលសក់ស្លោធ្លាក់មកចេះពណ៌សវលសហើយថ្ងៃថតមកហ្នឹងពាក់អាវសអង្គុយចំហៀងចេះអីណែបិជ្រៃគៀននេះទៀតអរិយអត់ឃើញអាមាននេះគេថតលួចមើលគេថតប្រផិតតែបន្តិចទេពូផាសអេបអីបាទនេះផាសអេបអីអង្គុយក្នុងហាងហ៎ហាងគេទំនើបអូខេអរគុណអរគុណចាអរគុណមែនតើហើយនេះវេសិនប៉ះប៉ះទៅបើគាត់ទទួលហេតុហេតុហ្នឹងអូយងល់បានបានទទួលនឹងក៏ខាងមុខនោះគ្នាចង់បាក់មានអីអរគុណក៏ជាមានពាក្យពេចន៍អីជូនពរទេក្នុងឱកាសឆ្នាំថ្មី2019ដែលនឹងចិត្តចូលមកដល់នៅសល់ប្រហែលថ្ងៃ2ថ្ងៃទៀតទេចាសម្រាប់អ្នកខ្ញុំចាជូនពរដល់បងប្អូនទាំងអស់គ្នានៅក្នុងឱកាសចុងឆ្លងឆ្នាំខាងមុខនេះចូលឆ្នាំ2019ចាឲ្យបងប្អូនមានសុខភាពល្អសំឡេងល្អហើយជាពិសេសនោះបងប្អូនគាត់ចាចុងឆ្នាំនោះតែងតែមានចាការធ្វើដំណើរទៅកាន់ចាទៅកាន់ទីចិត្តទីឆ្ងាយអីចាសុខសប្បាយទាំងអស់គ្នាផងដែរចាសុវត្ថិភាពទាំងអស់គ្នាចាហើយជាពិសេសនោះចាឆ្លងឆ្នាំហ្នឹងគឺនេះខ្ញុំមានប័ណ្ណថ្មីចាប័ណ្ណមិញហ្នឹងហើយចាប័ណ្ណទី3មិញហ្នឹងចាប័ណ្ណទី3អូបើរស់មិនទេប័ណ្ណថ្មីតែម្ដងបងប្អូនអត់តាន់បានចេញទេអឺទៅហត់សុំកាត់តិចអាពេលហ្នឹងអ្នកនៅ single មែនទេហើយមិនមើលក៏ជ្រួចចាមើលក៏ជ្រួចដល់ពេលមើលក៏ជ្រួចពងស្លុកអញ្ចឹងហើយដល់ពេលប័ណ្ណគាត់ពីគេបង្កើតបាយាកាស single តើវាអ្នកថតពីគាត់ឥឡូវនេះកម្រងឆ្លងឆ្នាំនឹងមានទទួលកម្មវិធីឬក៏មានកម្រងអញ្ជើញតាណាទេចាសម្រាប់អ្នកខ្ញុំគឺរវល់ខ្លាំងមែនតើបាទតែខាងណាថ្ងៃឆ្លងឆ្នាំចាសស្អែកនឹងនៅកោះពេជ្រអូកោះពេជ្រចាសខាងស្អែកគឺនៅសៀមរាបអូចានៅតាមកុងតឺន័រទៅឆ្លងឆ្នាំនៅនោះណាចាចាអញ្ចឹងបងប្អូននៅម្ពិញអីអាចចាចូលរួមនៅខាងកោះពេជ្របានហើយអ្នកតគាត់បានទៅសៀមរាបកុំភ្លេចចាលែងណាប្រាក់កន្លែងចូលអអអូនហ៎ពលសាមានពពុះលេងបងប្អូននៅតាមកុងតឺន័រហ្នឹងបាទចាអរគុណខ្លាំងមែនតើហើយកុំភ្លេចចូលរួមគាំទ្រនៅប័ណ្ណថ្មីបានខ្ញុំទាំងអស់គ្នាណាអរគុណអរគុណអរគុណនិចណាជួបពីអរគុណអរគុណអរគុណបាទអរគុណសម្រាប់ពេលនេះពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិនចាអ្នកមានឈ្មោះអ្វីដែរឈ្មោះញ៉ាប់តខំចំពោះទឹកប្រាក់100លានរៀលនេះបើសិនជាបាននឹងយកទៅធ្វើអីមុនគេធ្វើផ្ទះនឹងអីមុនគេបងលេខកូដគឺលេខ7លេខ2លេខ3ប៉ុន្តែត្រឹមត្រូវអ
ថ្មីឆ្លាងទទួលបានទឹកប្រាក់100លានរៀលពីតាមតលេខ1 Ichitan ពូអស់ Ichitan នឹងបានលែងរស់ស៊ីកុំតើចាស្ថិតប្រាក់លេខបន្តប្រកបជារូបលោកអ្នកងាយងាយដែលក្រលោកអ្នកទាំងតែម្តងលេខ1 Ichitan គ្រប់ពណ៌គ្រប់រសជាតិនៅលើទីផ្សារបាយដីលោកអ្នកដែលមានអក្សរខ្មែរជាសម្គាល់តែរួចហើយសូមគំ plex ស្វែងរកសំណាក់របស់លោកអ្នកនៅក្នុងគម្របដបតែម្តងលេខ1 Ichitan ដែលរង្វាន់របស់យើងរួមមានទឹកប្រាក់100លានរៀល50រង្វាន់ម៉ូតូស្កូពី i 50គ្រឿងទូរស័ព្ទ iPhone 50គ្រឿងរួមជាមួយនឹងរង្វាន់តែម្តងលេខ1 Ichitan រាប់លានរង្វាន់ថែមទៀតផង Ichitan ចៃពិតចៃលឿនចៃដល់ផ្ទះរបស់អ្នកគម្រប Ichitan ផ្លាស់ប្តូរជីវិតរបស់លោកអ្នកចាឈ្មោះណាបងជឿនសុខាបងមានលក់អ៊ីជីតាន់មែនហ៎ចាតែលក់ដាច់មួយថ្ងៃប្រហែលកែប្រហែល10ដែរបងខ្ញុំលក់ដាច់តែជី2 3កេងអរគុណនៅពេលនេះសូមប្រកាសនៅរង្វាន់លើកទឹកចិត្តជូនទៅដល់អ្នកលក់ដែលមានអតិថិជនត្រូវនៅរង្វាន់ទឹកប្រាក់100លានរៀលគឺទូរស័ព្ទ iPhone 1គ្រឿងឯវិឡាលោកអ្នកមិនគ្រាន់តែរីករាយនឹងជីវិតដ៏ល្អគួរជាទីពេញចិត្តលោកអ្នកនឹងទទួលបាននូវជីវិតដ៏ស្រស់បំព្រងនិងពោពេញទៅដោយភាពឥតខ្ចោះដែលកើតឡើងនៅពេលបានសម្រាកជួបជុំក្រុមគ្រួសារមិត្តភ័ក្តិនៅក្នុងភូមិគ្រឹះអគីដេវិឡាវិឡាផ្លូដ៏ល្អប្រណិតវិឡាតូក្រែនស័ក្តិសមឥតទាស់មាននៅអគីដេវិឡាសូមតេតងសាក់សួរព័ត៌មានលម្អិតតាមរយៈអគីដេវិឡា Life is exclusively beautifulវត្តបច្ច្រើនសន្ធឹកសន្ធាប់ទីត្រីខសញ្ញាមកុដទឹកប្រាក់10លានរៀល60រង្វាន់ម៉ូតូហុងដាគ្រីម60គ្រឿង iPhone 60គ្រឿងនិងត្រីខសញ្ញាមកុដរាប់លានកំប៉ុងទៀតផងលោកអ្នកគ្រាន់តែកោស្ទីគ័រជាប់នឹងកំប៉ុងត្រីខសញ្ញាមកុដរង្វាន់ដ៏ច្រើនអស្ចារ្យអាចខ្លាយជារបស់អ្នកត្រីខសញ្ញាមកុដមានរសជាតិឈ្ងុយឆ្ងាញ់លើសគេអ្នកកំពុងតែស្វែងរកវិធីព្យាបាលសក់ខូចតាមមែនទេខ្ញុំមានវិធីមីស្ទីនបៀប្រូវេរីសេផូរូបមន្តបានផ្សំពីស្រាបៀដែលមានគុណភាពខ្ពស់មកពីប្រទេសអាល្លឺម៉ង់ជាប្រភេទស្រាបៀដែលមានក្លិនក្រអូបពិសេសនិងផ្សំពីប្រូតេននិងវីតាមីន B ជាច្រើនជួយព្យាបាលសរសៃសក់ខូចធ្វើឲ្យសរសៃសក់ទន់រលោងអរគុណមីស្ទីនបៀប្រូវេរីសេផូដែលជួយឲ្យសរសៃសក់របស់ខ្ញុំត្រឡប់មកមានជីវិតឡើងវិញមីស្ទីន My choice my passionខ្ញុំបាទឈ្មោះហៀតនៅភូមិកោះខ្សាច់ភូមិទឹកស្រុកបកានតើទឹកប្រាក់70លានរៀលរបស់ខារបាវមានតម្លៃប៉ុណ្ណាសម្រាប់ជីវិតបងបាទមានតម្លៃធំបើបានមកខ្ញុំនឹងយកសងទេឲ្យនឹងកាតមុខបងតើណាលេខកូដគឺមានលេខ B0012 គឺពិតជាត្រឹមត្រូវនេះគឺជាទឹកប្រាក់សុទ្ធតែម្ដងចំនួន70លានរៀលពីភេសជ្ជៈប៉ូវកម្លាំងខារបាវជូនដល់បងប្រុសចា៎អបអរសាទរសូមសូមបងលោកកាន់តាដាក់ដំណើរការបានល្អជាវខារបាវណាដែលមានអសរខ្មែរនៅលើសម្បកកំប៉ុងសម្រាប់សញ្ញាសម្គាល់ផ្សេងផ្សេងគឺគ្រាន់តែជាសញ្ញាសម្គាល់របស់រោងចក្រតែប៉ុណ្ណោះខារបាវរបស់យើងមានរង្វាន់ជាច្រើនដូចជាទឹកប្រាក់70លានរៀលចំនួន50រង្វាន់ម៉ូតូចំនួន50គ្រឿងទូរស័ព្ទ iPhone ចំនួន50រង្វាន់ព្រមទាំងរង្វាន់1កំប៉ុងនៃខារបាវរាប់លានកំប៉ុងទៀតចា៎ប្រតិស្នេហ៍ជននេះគឺជាទឹកប្រាក់សុទ្ធជូនទៅដល់លោកពូអ្នកមីងអ្នកលក់ដែលមានអតិថិជនរបស់ខ្លួនត្រូវរង្វាន់ពីភេសជ្ជៈប៉ូវកម្លាំងខារបាវ70លានរៀលសូមអបអរសាទរប្រតិស្នេហ៍ជននេះគឺជាទឹកប្រាក់សុទ្ធចំនួន70មឺនរៀលជូនទៅដល់បងស្រីអ្នកដែលតាំងខារបាវច្រើនហើយស្អាតជាងគេសូមអបអរសាទរThank you.
សេចក្តីជូនដំណឹងក្រុមហ៊ុនភេសជ្ជៈពៅកម្លាំងខារបើសូមប្រកាសជូនដំណឹងដល់គ្រប់អតិថិជនទិញលក់និងពិសាខារបើទាំងអស់ឲ្យបានជ្រាបថាថ្មីថ្មីនេះមានជនខិលខូចមួយចំនួនបានប្រើផេករបស់ខ្លួនបង្ហោះលើទំព័រ Facebook ខុសពីការពិតទៅលើផលិតផលខារបើក្រុមហ៊ុនកំពុងតែឲ្យសមត្ថកិច្ចចាត់វិធានការតាមរកជនដែលបានបង្ហោះនោះមកដោះស្រាយទៅតាមផ្លូវច្បាប់ជាបន្ទាន់ចំពោះផេកណាមួយនៅតែបន្តផុសដោយគ្មានការអនុញ្ញាតពីក្រុមហ៊ុនដោយអះអាងខុសពីការពិតក្រុមហ៊ុននឹងចាត់ការទៅតាមផ្លូវច្បាប់និងឲ្យសងរាល់ការខូចខាតរបស់ក្រុមហ៊ុនក្រុមហ៊ុនខារបើសូមធានាអះអាងចំពោះអតិថិជនទូទាំងប្រទេសថាខារបើដែលមានអសរខ្មែរលើសម្បកកំប៉ុងឬសម្បកកេះគឺជាផលិតផលស្របច្បាប់របស់ក្រុមហ៊ុននិងមានរង្វាន់រាល់ចំណុចពិសេសនិងសញ្ញាសម្គាល់ផ្សេងៗនៅលើសម្បកកំប៉ុងគឺជាសញ្ញាសម្គាល់របស់រោងចក្រទេអស្ចារ្យហេតុនេះសូមបងប្អូនទាំងអស់មេត្តាកុំស្រពេចស្រពិលបន្តទៀតបាទសូមអរគុណទៅដល់តែបៃតងអ៊ីឈីតាន់ថែមទៀតហើយរង្វាន់ដ៏ច្រើនអស្ចារ្យនឹងជាប្រវត្តិសាស្ត្ររបស់តែបៃតងអ៊ីឈីតាន់លេខ1ចាប់ផ្ដើមហើយលុយសុទ្ធ100លានរៀល50រង្វាន់ម៉ូតូស្កូពី i 50គ្រឿងទូរស័ព្ទដៃ iPhone 8 50គ្រឿងនៅរង្វាន់អ៊ីឈីតាន់រាប់លានដបទៀតផងលោកអ្នកគ្រាន់តែពិសារអ៊ីឈីតាន់ហើយពិនិត្យនៅក្នុងគម្របដបរង្វាន់អាចជារបស់អ្នកអ៊ីឈីតាន់ចែកពិតចែកលឿនចែកដល់ផ្ទះរបស់អ្នកគម្របអ៊ីឈីតាន់ផ្លាស់ប្ដូរជីវិតរបស់អ្នកសមគុណខារបាយ100លានរៀលចាប់ផ្ដើមហើយចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2019នេះតទៅខារបាយចែករង្វាន់ច្រើនជាងមុនធំជាងមុននិងអស្ចារ្យជាងមុនទឹកប្រាក់100លានរៀល60រង្វាន់ម៉ូតូ Honda Dream 60គ្រឿងទូរស័ព្ទដៃ iPhone 8 60គ្រឿងនិងខារបាយរាប់លានកំប៉ុងថែមទៀតផងអ្នកតាំងស្អាតចំនួន5នាក់នៅទទួលបានលុយ1លានរៀលភ្លាមៗនៅពេលដែលក្រុមការងារចុះទៅដល់ទីកន្លែងលូខារបាយជួយកែប្រែជីវិតរបស់លោកអ្នកខ្លះទៅជាផាសិទ្ធិភ្លាមៗខារបាយអ្នកតស៊ូដ៏អស្ចារ្យសមញ្ញាណែនាំជូនជាបន្តឆ្នាំដុសថ្មីដូបខូផ្កាឈូក2រង្វាន់មហាសាលរដូវកាលថ្មីពីឆ្នាំដុសថ្មីដូបខូផ្កាឈូក2លុយសុទ្ធ20លានរៀល50រង្វាន់ម៉ូតូ Honda Dream 50គ្រឿងទូរស័ព្ទ iPhone 8 50គ្រឿងនិងឆ្នាំដុសថ្មីជាច្រើនរង្វាន់ទៀតលោកអ្នកក្រាន់តបាក់ប្រອບឆ្នាំដុសថ្មីដូបខូផ្កាឈូក2ហើយក៏ sticker នៅក្នុងប្រອບរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់អាជីរបស់អ្នកសូមបញ្ជាក់ថារង្វាន់ឆ្នាំកោឆ្នាំដុសថ្មីដូបខូផ្កាឈូក2គឺមានតែនៅក្នុងប្រອບឆ្នាំដុសថ្មីតែប៉ុណ្ណោះឆ្នាំដុសថ្មីដូបខូផ្កាឈូក2ជាឱសថជួយសុខភាពថ្មីរបស់លោកអ្នកបាទសូមអរគុណទៅដល់ប្រេងកូឡាតាប៉េប្រេងកូឡាតាប៉េលាបបំបាត់រលាកភ្លើងសត្វល្អិតឬខំហើយអាចយកទៅកោសខ្យល់នៅបំបាត់អាការៈឈឺក្បាលនិងផ្ដាសាយបានយ៉ាងឆាប់រហ័សសមគនទឹកត្រជាកាមៀដកំប៉ោងថ្មីទឹកត្រជាកាមៀដកំប៉ោងថ្មីដែលមានឆ្នោតកោជប់នឹងដបនឹងមានរង្វាន់យ៉ាងច្រើនសិទ្ធិសន្ធរប្រផ្សះរង្វាន់ដូចជាម៉ូតូ Honda Dream 100គ្រឿងប្រាក់សុទ្ធ1លានរៀល1សានរៀល10000រៀល1000រៀល500រៀលនិងទឹកត្រជាកាមៀរ៉បសានដបទៀតផងប្រញាប់ឡើងរង្វាន់មានកំណត់ទឹកត្រជាកាមៀដកំប៉ោងផ្ដល់នូវសុខភាពដ៏ខ្លាំងក្លាដោយបានជំរាបជូនដល់ប្រិមត្តរដ្ឋជនថានៅក្នុងវគ្គទី4នេះគឺនឹងធ្វើការប្រគល់ជូនរង្វាន់ទឹកប្រាក់100លានរៀល1រង្វាន់ពីតាបៃតង Ichitan លេខ1ក៏ដូចជាទូរស័ព្ទ iPhone 8ចំនួន1គ្រឿងផងដែរតាមមនុស្សជួបក៏សូមអញ្ជើញប្រិមត្តរដ្ឋជនទាំងអស់គ្នារីករាយទស្សនាជាមួយនឹងវីដេអូឃ្លីបជាមុនសិន Yeah oh អាយុប៉ុន្មាន3ឆ្នាំជាងហើយចាបងស្រីឈ្មោះអីបង
ចាបងប្អូនមុនសប្តាហ៍ថ្ងៃបងស្រីប្រកបមុខរបរអ្វីណែចាអញ្ចឹងហ៎ចាបងប្អូនខ្ញុំជាងកាកែវផ្ទះអ្នកទាំងពីរនៅណាដែរនៅហ្នឹងហ្មងហ៎ចាឥឡូវចេះខ្ញុំសុំមើលផ្ទះបានឯងដោយសារផ្ទះខ្ញុំមើលពីនេះទៅក៏ខ្ញុំមិនដឹងថាខាងក្នុងមិនដែរឥឡូវខ្ញុំចង់សុំចូលតិចណាតោះចាគឺនេះគឺជាទស្សនវិជ្ជាទូទៅខាងក្នុងផ្ទះហើយឥឡូវផ្ទះហ្នឹងខ្វះខាតអីខ្លះនិយាយរួមទៅជាងវាសិតតែសាំងកស័យវាក្តៅហ៎វាក្តៅចាត្រូវហើយព្រោះថាឥឡូវចូលមកក៏មានអារម្មណ៍ថាក្តៅដែរខ្ញុំនិយាយត្រង់ចំពោះទឹកប្រាក់100លានរៀលនេះបើសិនជាត្រូវយកឲ្យទៅធ្វើអីមុនគេធ្វើផ្ទះមុនគេធ្វើផ្ទះមុនគេបន្ទាប់មកសាល់ទុកសងគេហើយសងគេចានេះគឺជាគម្របដបតែបេតុងលេខ1 Ichitan រសជាតិកូឡេនចាដែរបញ្ជាក់អំពីលេខទូរស័ព្ទទឹកប្រាក់100លានរៀលរួមជាមួយនឹងលេខកូដចំនួន5ខ្ទង់លេខកូដគឺលេខ4លេខ1លេខ0និងលេខ6ប៉ុន្តែសេដ្ឋីប្រាក់លៀនវ័យក្មេងរបស់យើងទទួលបានទឹកប្រាក់100លៀនរៀលខ្ញុំជូនពរឲ្យក្រុមហ៊ុនតែបៃតងអ៊ីចិតាន់ឲ្យរីកចម្រើនកាន់តែធំហើយនឹងកាន់តែដាច់រង្វាន់ទឹកប្រាក់100លៀនរៀលរួមជាមួយនឹងរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់កំពុងរង់ចាំអ្នកងាយងាយដែលក្រឡុកអ្នកទាំងតែបៃតងលេខ1អ៊ីចិតាន់គ្រប់ពណ៌គ្រប់រសជាតិដែលមានអក្សរខ្មែរនៅលើសម្បកដបជាសម្គាល់តែរួចហើយសូមកុំភ្លេចស្វែងរកសំណាងរបស់លោកអ្នកនៅក្នុងគម្របដបតែបៃតងលេខ1អ៊ីចិតាន់ដែលរង្វាន់របស់យើងរួមមានទឹកប្រាក់100លៀនរៀល50រង្វាន់ម៉ូតូស្កូពី i 50គ្រឿងទូរស័ព្ទ iPhone 50គ្រឿងរួមជាមួយនឹងតែបៃតងលេខ1អ៊ីចិតាន់រាប់លៀនដបថែមទៀតផងអ៊ីចិតាន់ចែកបិទចែកលឿនចែកដល់ផ្ទះរបស់អ្នកគម្របអ៊ីចិតាន់ផ្លាស់ប្ដូរជីវិតរបស់លោកអ្នកជំរាបសួរបងស្រីបងប្រុសចាអ្នកតេងអ៊ីចិតាន់តេងហ្នឹងមែនអ្ហ៎ចាចាចាហើយធ្វើម៉េចខ្ញុំជឿថាបាយមានលក់អ៊ីចិតាន់នៅបាទផងមើលចានៅក្នុងឆុងមានណាអូខេខ្ញុំប្រាប់មកយូរឥឡូវខ្ញុំសុំមើលតិចណាអូមានគ្រប់ពណ៌គ្រប់រសជាតិហ្មងនេះចាអ៊ីចិតាន់តែជាក់តែជាក់ណាចាយ៉ាងម៉េចដែរលក់ដាច់ទេអ៊ីចិតាន់យើងលក់ដាច់គួរសមដែរចាអរគុណច្រើននៅពេលនេះសូមប្រកាសនៅរង្វាន់លើកទឹកចិត្តជូនទៅដល់អ្នកលក់ដែលមានអតិថិជនត្រូវនៅរង្វាន់ទឹកប្រាក់100លានរៀលគឺរង្វាន់ទូរស័ព្ទ iPhone 1គ្រឿងតាមអស់ចាត់ទៅខ្ញុំសូមជូនពរដល់ក្រុមហ៊ុនអ៊ីចិតាន់ឲ្យមានអតិថិជនគាំទ្របានច្រើនអរគុណដល់បងប្រុសបងស្រីទាំងពីរអរគុណច្រើនលោកស្រីនិងកញ្ញាជាទីគោរពនិងជាទីមេត្រីដើម្បីទទួលបានព័ត៌មានលម្អិតតទៅនឹងតាមបេតុងលេខ1អ៊ីចិតាន់សូមកុំភ្លេចចុច Like និង Share Page ផ្លូវការរបស់តាមបេតុងលេខ1អ៊ីចិតាន់នៅពេលនេះសូមអរគុណសូមគោរពលាអរគុណអ៊ីចិតាន់ដែលបានបញ្ចូលទឹកប្រាក់ចំនួន100លានរៀលទៅក្នុងសិភៅធនាគារខ្ញុំហើយអ៊ីចិតាន់អ៊ីចិតាន់ចាអរគុណច្រើនអបអសាទរចំពោះអ្នកដែលទទួលបាននូវទឹកប្រាក់100លានរៀលពីតាបៃតងអ៊ីចិតាន់មួយរង្វាន់ក៏ដូចជាទូរស័ព្ទ iPhone A ផងដែរឥឡូវនេះមិនធ្វើឲ្យលោកអ្នកទទួលរងចាំយូរទេយើងចង់ដឹងថាតើគាត់មកពីស្រុកភូមិខេត្តក្រុងណាមួយនៅក្នុងប្រជាជាតិកម្ពុជារបស់យើងក៏ដូចជាគាត់មានអារម្មណ៍យ៉ាងណានៅពេលដែលគាត់ទទួលបាននូវទឹកប្រាក់100លានរៀលពីតាបៃតងអ៊ីចិតាន់លេខ1តាមមុននឹងជួបក៏សូមក្រុមជើងលោកស្រីចាំសុធារិតជំនួយការទីផ្សារក្រុមហ៊ុន Ichitan ដើម្បីប្រកាសជូនរង្វាន់ជូនដល់អតិថិជនចាសសូមក្រុមជើងបាទអញ្ចឹងសូមជើញអតិថិជនបាទឡើងមកលើវេទិកាបាទថ្ងៃនេះគឺយើងមានទឹកប្រាក់100លានរៀលមួយរង្វាន់បាទជំរាបសួរបងមួយគ្រឿងបាទជំរាបសួរបងចាជំរាបសួរអូសិទ្ធសិទ្ធីវ័យក្មេងហើយបាទបាទអញ្ចឹងមិញបានគាត់ប្រកាសថាសិទ្ធីវ័យក្មេងឡើងមកក្មេងមកគាត់ហើយបាទឥឡូវនេះបងប្រុសស្រីចាំសុធារិតនឹងធ្វើការប្រកាសជូននៅទូរស័ព្ទ iPhone 8មួយគ្រឿងជូនដល់អតិថិជនបាទនេះទីអ្នកជំនាញអូយអានឹងទូរស័ព្ទដៃមែនតើណាបងមែនតើណាបងទូរស័ព្ទលើតុនេះប្រអប់មកលថ្មីជ្រើងនេះចារង្វាន់ទី2គឺនេះទឹកប្រាក់100លានរៀលមួយរង្វាន់បាទទឹកប្រាក់នេះចាយអត់កើតទេបាទចាយនៅក្នុងសភៅកងធនាគារនេះកូនសិទ្ធីបាទនេះកូនសិទ្ធីបាទអរគុណឥឡូវនេះការប្រគល់រង្វាន់បាទអរគុណច្រើនឥឡូវនេះសេហាជួយមួយមកបងប្អូនស្រីសូមជំរាបសួរ
นูไมโครโฟนในใดก่อนไมโครโฟนในใดแต่จุ๊บนิ้วสู้บ้องจ้าดักไมโครมาดักไมโครมาอะไรยมกันไมโครมาเนาะจ้าจ้าจุ๊บนิ้วสู้จ้าจุ๊บนิ้วสู้บ้องจ้าบ้องมาไปข้างหน้าได้บ้องยี่เต้ยมนำเป็นยังบ้องนำเป็นแต่บ้องจ้าเนื้อเป็ดอะบ้องกรมการงี้แต่เนี่ยถนนแต่เนื้อบ้องนำเป็นเนื้อก่อนเนื้อข้างข่ายโปสัตเนื้อโปสัตเติบตามมาดอกพนมเป็นเตะจ้าบ้องมีชิโมใบได้มุสัยเปิ้ลบ้องใส่เปิ้ลบ้องเพื่อไอ้บ้านบ้านตู้ซับไอโฟนไอปีอิชิตันจ้าบ้องเพื่อยังไม่บ้านบ้านจีบ้านตู้ซับไอโฟนไอปีตาไปต่ออิชิตันยำเต็งยำจังนะบ้องให้บอกจ้าอาซาตัวตัวเตียนเตะอิชิตันอุซานยำอิชิตันเตะอุซานยำแต่บ้องยังเพื่อเชิญยำปีนะยำยี่เต้ยำเราไปยำเพื่อการฮอตเพื่อการฮอตจังนะเป็นเตือนนั่งเตือนในที่ខេតពោធិ៍សាត់តែម្ដងឬក៏នៅត្រូវនៅក្នុងក្រុងភ្នំពេញខ្ញុំមកភ្នំពេញនេះតែញ៉ាំបងអូបានន័យថាទៅត្រូវរង្វាន់នេះនៅក្នុងទីក្រុងភ្នំពេញទេចាបងបាទប៉ុន្តែស្រុកកំណើតអ្នកពោធិ៍សាត់បងទិញម្ដងណាដែរខ្ញុំសុំទៅទិញដែរឥឡូវត្រូវនេះអូតែគេទិញត្រូវហើយយើងទៅក្រោយលេងត្រូវហើយយើងទៅយើងហេងសាច់តុកនឹងដែលធ្លាប់ត្រូវអាចត្រូវទៀតអីអាចដែរបងបាទអាស្រ័យទៅលើសំណាងបាទខ្ញុំទិញឡើងពីផ្លូវអស់គ្រប់ផ្លូវអូខេតាអរគុណបាទអរគុណមានអារម្មណ៍មិនដែរទទួលបានទូរស័ព្ទមួយគ្រឿងពីមុនមកគិតថាជាការពិតទេដែលលឺតែគេត្រូវយើងមិនតន់ត្រូវខ្លួនឯងពេលខ្ញុំតែញ៉ាំហ្នឹងគឺត្រូវម្ដោបដបរហូតអញ្ចឹងប៉ុន្តែខ្ញុំអត់នឹកស្មានថាខ្ញុំត្រូវ iPhone 8អញ្ចឹងបាទអូបាទក៏អត់នឹកស្មានទេហើយក្នុងចិត្តហ្នឹងចង់បានទូរស័ព្ទ iPhone 8ឬក៏ចង់បានលុយ100លាននិយាយទៅតើរង្វាន់ធំចង់បានតែឡើយបានរង្វាន់ទុយសិនណាបងណាតើទោះបីជាយ៉ាងណាក៏ទឹកចិត្តអារម្មណ៍សប្បាយរីករាយដែរចាបងចាហើយបើកម្របដបឃើញដំបងភ្លាមហ្នឹងឃើញអសរអីមុនគេដែរនិយាយទៅខ្ញុំចាប់អារម្មណ៍ជាងគេគឺអសរ iPhone 8ហ្នឹងហ្មងបងចាខ្ញុំមើលលេខកូដមើលលេខកូដហើយបន្ទាប់មកខ្ញុំគឺខ្ញុំមើលលេខទូរស័ព្ទប្រុសក្រុមហ៊ុនដាក់ដល់ណាងហ្មងចាចាតែអ្នកតំណងទៅក្រុមហ៊ុនហើយគាត់ថាមិនទៅបងទៅទេទៅក្រុមហ៊ុនអញ្ចឹងទៅគាត់ប្រាប់ខ្ញុំថាមិនត្រូវ100លានអីយ៉ាបាទខ្ញុំក៏ប្រាប់គាត់ថាអត់ទេបងខ្ញុំត្រូវ iPhone 8ចាចាហើយគាត់ឲ្យខ្ញុំតាក់ទងទៅភ្នាក់ងារបាទហើយត្រូវតាំងពីពេលណាមកទូរស័ព្ទនេះត្រូវតាំងពីថ្ងៃណាមកត្រូវតាំងពីថ្ងៃទី18មកបង18មកបាទងំតែក្រុមការងារក៏រៀបចំអីចឹងជុំគ្នាអីទៅក៏ធ្វើការប្រកល់ជូនអរគុណមានអីជាការប្រាំផ្ញើត្រាអតិជនបន្តដែលគាត់មិនទាន់មានសំណែងដើម្បីឲ្យមានសំណែងល្អដូចជាបងស្រីតាមជាពេលបាទពេលអំភើពេកនិយាយទៅខ្មាស់អៀនអីបាទពេលទុកកបាទសុំសុំជើញតោះចាំប៉ាត់ប៉ាត់អញ្ចឹងណាបងបាទចាហើយបងញ៉ាំរសជាតិអីដែរអត់តបានមើលចាតែក្រូចឆ្មាតែខ្មុំបាទឥឡូវចេះខ្ញុំខ្ញុំសុំមើលតិចទៅណាសុំសបកដបបាទអញ្ចឹងប្រិមិត្តទ្រទេសនិកជនបាទនេះគឺជាគំរូសម្បកដបតែបេតុងអ៊ីចិតានលេខ1ដែលឈ្នះរង្វាន់បងប្អូនសូមខមមានការផ្ន់ច្រឡំទាល់តែមានអសរខ្មែរបែបនេះទើបជាផលិតផលស្របច្បាប់របស់ក្រុមហ៊ុននិងមានរង្វាន់អញ្ចឹងបងប្អូនទិញត្រូវមើលទៅលើសម្បកដបហ្នឹងបើអត់មានអសរខ្មែរទេគឺមិនមែនរបស់ក្រុមហ៊ុនទេហើយក៏អត់មានរង្វាន់ដែរហើយអ្វីដែលពិសេសគឺជាផលិតផលខុសច្បាប់ទៅទៀតបាទអរគុណអញ្ចឹងខ្ញុំបើកគម្របអូនកូនសថៃបាទអូនេះគឺមានសរសេរពាក្យថា iPhone ហើយដាក់លេខ8ជាភាសាអង់គ្លេសគេហៅថា8អញ្ចឹងឯហ្នឹងឯងបាទបាទបាទលេខ8បាទ iPhone លេខ8បាទហើយមានលេខទូរស័ព្ទក្រុមហ៊ុននិងមានលេខកូដគម្របដបបាទអរគុណច្រើនអញ្ចឹងយើងងាកមកជួបនៅសិទ្ធិវ័យក្មេងនេះវិញចាសំខាន់កូនសិទ្ធិនឹងអត់ស្ងៀមកូនសិទ្ធិនេះជាសិទ្ធិសេរីភាពជាសិទ្ធិសេរីភាពបាទស្រឡាញ់ Hello សួស្តីក្មួយមិនដែរក្មួយសួស្តីមីងអ្ហាយុមានណាកូនសួស្តីមីងមីងញឹមស្អាតណាមីងចាប់មកខ្ញុំមើលតាខាងក្រុមខ្ញុំក្មួយអត់មើលមុខមីងសោះអើមួយចូលនោះហើយទៅមើលឥណ្ឌាក៏មីងខាងលើអត់ឲ្យខ្ញុំមកនេះនឹងកន្លែងមីងមានឥណ្ឌាឥណ្ឌាមានពុកមាត់អើសំឡេងទៀតឯងតងពលឹកហើយចាអូខេអរគុណបងជំរាបសួរជំរាបសួរបងតាពីចាជំរាបសួរចាបងតាពីត្រូវជាអ្វីនឹងគ្នាដែរត្រូវជាមិនបងចាបងប្តីប្រពន្ធហ៎អូចេះរកគ្នាប៉ុនគ្នាបាទអើការប្រហែលឆ្នាំហើយ6ឆ្នាំហើយបង6ឆ្នាំបានកូនប៉ុន្មានហើយកូនមួយហ្នឹងបាយរាប់ខ្ជិលមែនអូខ្ជិលហ៎អត់អាសាសោះគាត់នេះហ៎ឯងសាស្ត្រៃបងនោះអាសាភ្លេចហ្មងសួរវងដេកវងដេកហ្មងអរគុណនៅស្រុកភូមិខេត្តណាដែរខ្ញុំនៅភូមិត្រពាំងកឡុងឃុំរំពងស្រុកបតីខេត្តតកែវបងអូអ្នកតកែវនេះទេអរគុណច្រើនធ្វើម៉េចបានត្រូវបានរង្វាន់100លាននេះបាទកូនទាតេញមកកូនទាតេញអាហ្នឹងទាតេញអូកូនមានឪពុក
ឯក៏នាំសំនាងដល់ពុកយ៉ាងហ្នឹងកូននាំពុកទៅទិញម្ដងទៀតមកកូនឥឡូវនាំមីងទៅទិញមកឥឡូវមីងបានធ្វើ100លានតែកូនថ្ងៃត្រូវហ្នឹងកូនគាត់អ្នកហូបឬក៏ហូបខ្លួនឯងយីលេចនេះអូអើយកូនកូនអ្នកទិញប៉ុន្តែគាត់ណាកូនហ្នឹងអ្នកហូបដែរអូកូនចាំពេលគាត់អ្នកណាអ្នកគាត់ខ្ញុំអ្នកគាត់ហើយគាត់ឃើញហ្នឹងត្រូវហ្នឹងជឿទេពេលគាត់ហ្នឹងខ្ញុំថាលេខកូនដែលក្រុមហ៊ុនស្មាតអីណាថាកាតស្មាតតែបងមែនស្មាតតែត្រូវកាតទូរស័ព្ទវិញចុះពីមុនមកដែលដឹងដែរឃើញគេត្រូវរង្វាន់អីទេឃើញតែបងតែគ្រាន់ថាអត់ចាប់អារម្មណ៍អញ្ចឹងណាបងអត់ចាប់អារម្មណ៍បើចាប់ពេលហ្នឹងអត់ទាន់ដឹងថាត្រូវទេពេលណាបានដឹងថាត្រូវនិយាយរំទោពេលមើលយូរយូរទៅបានឃើញលេខទូរស័ព្ទហើយឃើញលុយបានដឹងថាត្រូវពេលទៅគូមកហើយទៅអង្គុយមើលប្រមាណម៉ោងបានដឹងថាត្រូវមើលមួយផ្លែដែរមើលបានដឹងដឹងត្រូវហ្នឹងប៉ពិតប្រកាសនៅឬក៏អត់ទាន់ពិតប្រកាសទេភ្លាមៗហ្នឹងដឹងណាបងតែគាត់ទៅធ្វើម៉េចបាត់ដឹងពិតប្រកាសតែខ្លួនឯងត្រូវមានសំឡេងមែនតើនិយាយរមើលឃើញលុយហ្នឹងហ្មងមើលឃើញលុយបាត់ខលទៅក្រុមហ៊ុនគេប្រាប់ថាម៉េចដែរគេប្រាប់ថាចាំឲ្យអឹងដែលគេទម្លាក់លេខឲ្យមួយទៀតថាចាំតាក់តងមកអញ្ចឹងណាបងអូបាទអរគុណច្រើនអារម្មណ៍យ៉ាងម៉េចដែរពីមុនមកដល់ពេលនេះពីមុនមកដោយថាយើងធ្លាប់កាន់លុយច្រើនបំផុតប្រហែល100,000 ដុល្លារដែរបាទធ្លាប់កាន់លុយច្រើនអត់ដែលបានច្រើនហ្នឹងអត់ដែលបានច្រើនទេណាឥឡូវបានលុយច្រើនម្លឹងអារម្មណ៍មិនដែរសុបាយបងសុបាយហើយនឹងយកលុយហ្នឹងទៅធ្វើអីបន្តទៀតដឹងពុនមួយទៀតយកទៅសងគេហ្នឹងហើយទៅសងផ្ទះអូសងគេសងផ្ទះមានកម្រងថានឹងបងដល់កោឲ្យកូនសេដ្ឋីនេះអូលពុះមានកម្រងថានឹងបន្ថែមសមាជិកគ្រួសារទៀតទេបាទចាបន្ថែមមួយទៀតហ្នឹងអត់ទាន់គិតទេបងព្រោះឲ្យយើងនៅខ្វះខាតដែរនៅខ្វះខាតអីអីមើលបងតែគាត់បងតែគាត់សោចអឺអត់ទាន់មានរងហើយប្រពន្ធប៉ុណ្ណឹងដែរការ6ឆ្នាំទៅបានមួយងាប់អើយអញ្ចឹងມັນវាលពឹសណាស់អញ្ចឹងមានណាឯករាជ្យឯងម្នាក់ឯងចឹងចេះរហងៃពេលនេះអីចឹងគាត់មានរំខានអស់រងហ្មងអត់ទេអត់ទេចឹងយើងតែដល់ពេលគាត់អេងហ្មងມັນយើងឬក៏មិនបាទបាទតើពេលគាត់អត់មានសំមើកម្របដបទីសិនតែអត់មានទៅដល់សួរប៉ាពងធ្វើអីហ្នឹងប៉ាពងជិះតែភ្លើងប៉ាពងលេងជិះគោហ្នឹងបាទឡើងមើលសំបកដបបាទគឺដូចគ្នាបាទគឺមានអាសរខ្មែរបាទកូនសេដ្ឋីនេះដល់កតម្រង់អាអូននេះបាទគឺទឹកប្រាក់ទួរលេខ100លានរៀលលេខទូរស័ព្ទក្រុមហ៊ុននិងលេខកូដកម្របដបបាទអញ្ចឹងបងប្អូនតែឃើញអញ្ចឹងតែដឹងតែខ្លួនឯងត្រូវរង្វាន់ហើយអញ្ចឹងសូមធ្វើការតំណាងទៅក្រុមហ៊ុនបាទអរគុណសូមសុភៅមួយទៀតបាទចាសូមសុភៅទីនេះគេមួយទៀតបាទអូបាទដល់កអាទិត្យអើយអាទិត្យនេះសង្ហើយកូននំសំណាងសំលៀកបាទនេះគឺឈ្មោះបេតបូផាអូខាងស្រីទេដាក់លេខហ្នឹងដាក់ឈ្មោះប្រពន្ធទៅទៀតអញ្ចឹងលុយនេះគឺប្រពន្ធអ្នកចាត់ចែងប្តីសៀងហើយបាទសៀងហ្នឹងសៀងអាអស់លេខទៀតសៀងប្រៃទៀតនេះសាច់ប្រាក់100លានរៀលបានដាក់ចូលនៅថ្ងៃទី25ខែធ្នូ2018អរគុណច្រើនជាចុងក្រោយមានអីប្រាំផ្ញើតរអតិជនបន្តសូមអញ្ជើញបាទបាទឲ្យសភៅគេវិញលុយរបស់គេទេបើចង់បានទឹកប្រាក់100លានរៀលដោយខ្ញុំបាទសូមបងប្អូនពិសាភេសជ្ជៈអ៊ីជីតានឲ្យបានគ្រប់គ្នាបងពិតជាមានរង្វាន់ពិតមែនបងបាទអរគុណច្រើនបងអរគុណណាស់ជូនពរសំណាងល្អសុភមង្គលនៅក្នុងក្រុមគ្រួសារអរគុណដល់លោកស្រីច័ន្ទស្ទីរិតដូចគ្នាបាទចា៎អរគុណច្រើនបងបងគុនសម្រាប់ពេលនេះពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិនបងស្រីឈ្មោះអីបងចាបងប្អូនមនចំពោះទឹកប្រាក់100លានរៀលនេះបើសិនជាត្រូវយកឲ្យទៅធ្វើអីមុនគេធ្វើផ្ទះមុនគេធ្វើផ្ទះមុនគេបន្ទាប់មកសន់ទុកសងគេសងគេលេខកូដគឺលេខ4លេខ1លេខ0និងលេខ6ប៉ាគេត្រាប់ត្រូវដល់សេដ្ឋីប្រាក់លៀនវ័យក្មេងរបស់យើងទទួលបានទឹកប្រាក់100លៀនរៀលសូមជូន
បោឲ្យក្រុមហ៊ុនតែបៃតងអ៊ីជីតានឲ្យរីកចម្រើនកាន់តែធំងាយងាយដែលក្រុមលោកអ្នកទាំងតែបៃតងលេខ1អ៊ីជីតានគ្រប់ពណ៌គ្រប់រសជាតិដែលមានអក្សរខ្មែរនៅលើសម្បកដបជាសម្គាល់តែលួយហើយសូមកុំភ្លេចស្វែងរកសំណាងរបស់លោកអ្នកនៅក្នុងគម្របដបតែបៃតងលេខ1អ៊ីជីតានដែលរង្វាន់របស់យើងរួមមានទឹកប្រាក់100លានរៀល50រង្វាន់ម៉ូតូស្កូពី i 50គ្រឿងទូរស័ព្ទ iPhone 50គ្រឿងរួមជាមួយនឹងតែបៃតងលេខ1អ៊ីជីតានរាប់លានដបថែមទៀតផងអ៊ីជីតានចែកបិទចែកលឿនចែកដល់ផ្ទះរបស់អ្នកគម្របអ៊ីជីតានផ្លាស់ប្ដូរជីវិតរបស់លោកអ្នកជំរាបសួរបងស្រីចាយ៉ាងម៉េចដែរលក់ដាច់ទេអ៊ីជីតានយើងលក់ដាច់គួរសមដែរចាអរគុណច្រើននៅពេលនេះសូមប្រកាសនៅរង្វាន់លើកទឹកចិត្តគឺទូរស័ព្ទ iPhone 1គ្រឿងមកដល់ថ្មីទៀតហើយរង្វាន់ឆ្នោតកោសទឹកត្រជាកម្មាសតបកំប៉ោងតែមានឆ្នោតកោសជាប់នឹងដបនិងមានរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់រាប់សែនរង្វាន់ដូចជាម៉ូតូ Honda Dream 100គ្រឿងប្រាក់សុទ្ធ1លានរៀល1សែនរៀល1ម៉ឺនរៀល1000រៀល500រៀលនិងទឹកត្រជាកម្មាសរាប់សែនដបទៀតផងប្រញាប់ឡើងរង្វាន់មានកំណត់ទឹកត្រជាកម្មាសដបកំប៉ោងផ្ដល់នូវសុខភាពដ៏ខ្លាំងក្លាYeah, oh, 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 oh,ខុំជើងមុននិងអស់ចាជើងមុនទឹកប្រាក់100លានរៀល60រង្វាន់ម៉ូតូ Honda Dream 60គ្រឿងទូរស័ព្ទ iPhone 8 60គ្រឿងនិងខារ៉ាបាវរាប់លានកំពុងថែមទៀតផងអ្នកសាំងសាចំនួន5នាក់នឹងទទួលបាន1លានរៀលភ្លាមភ្លាមនៅពេលដែលក្រុមការងារចុះទៅដល់កន្លែងលក់ខារ៉ាបាវជួយកែប្រែជីវិតរបស់លោកអ្នកក្លាយជាមហាសេដ្ឋីភ្លាមភ្លាមខារ៉ាបាវអ្នកតស៊ូដ៏អស់ចាតបេជួយបានប្រេងកូឡាស៊ីធីអ៊ីវសញ្ញារូបតាពេតែមានសម្បល់វិជ្ជាថ្មីគុណភាពល្អលើដើមកម្មវិធីកោភ្លាមឈ្នះភ្លាមពីប្រេងកូឡាស៊ីធីអ៊ីវសញ្ញាតាពេតែមានរង្វាន់ជាច្រើនដូចជាប្រេងកូឡានិងប្រេងខ្យល់ស៊ីធីអ៊ីវច្រើនជាង1លាន500,000រង្វាន់សរុបជាទឹកប្រាក់ច្រើនជាង5,000លានរៀលរੂរឡើងរង្វាន់ដ៏អស្ចារ្យកំពុងរង់ចាំអ្នកប្រេងកូឡាស៊ីធីអ៊ីវត្រាតាពេជួយបានមួយផ្ទះកក់ក្ដៅទាំងគ្រួសារខ្ញុំបាទឈ្មោះហៀតនៅភូមិកោះខ្សាច់ខេត្តឃុំមេតឹកស្រុកបាកានតើទឹកប្រាក់70លានរៀលរបស់ខារ៉ាបាវមានតម្លៃប៉ុណ្ណាសម្រាប់ជីវិតបងបាទមានតម្លៃធំបាទបានមកខ្ញុំនឹងយកសងទេឲ្យនឹងកាត់មុខកោតើណាលេខកូដគឺមានលេខ B0012 គឺពិតជាត្រឹមត្រូវជននេះគឺជាទឹកប្រាក់សុទ្ធតែម្ដងចំនួន70លានរៀលពីភេសជ្ជៈពើកម្លាំងខារ៉ាបាវជូនដល់បងប្រុសចាអបអរសាទរក្រុមហ៊ុនលោកកាន់តាដាក់ដំណើរការបានល្អជាវខារ៉ាបាវណាដែលមានអក្សរខ្មែរនៅលើសម្បកកំប៉ុងសម្រាប់សញ្ញាសម្គាល់ផ្សេងផ្សេងគឺគ្រាន់តែជាសញ្ញាសម្គាល់របស់រោងចក្រតែប៉ុណ្ណោះខារ៉ាបាវរបស់យើងមានរង្វាន់ជាច្រើនដូចជាទឹកប្រាក់70លានរៀលចំនួន50រង្វាន់ម៉ូតូចំនួន50គ្រឿងទូរស័ព្ទ iPhone ចំនួន50រង្វាន់ព្រមទាំងរង្វាន់មួយកំប៉ុងមួយកំប៉ុងនៃខារ៉ាបាវរាប់លានកំប៉ុងទៀតចា៎ទរទេសនិកជននេះគឺជាទឹកប្រាក់សុទ្ធជូនទៅដល់លោកពូអ្នកមីងអ្នកលក់ដែលមានអតិថិជនរបស់ខ្លួនត្រូវរង្វាន់ពីភេសជ្ជៈពើកម្លាំងខារ៉ាបាវ70លានរៀលសូមអបអរសាទរពូអ្នកលក់ប្រិមត្តទរទេសនិកជននេះគឺជាទឹកប្រាក់សុទ្ធចំនួន70ម៉ឺនរៀលជូនទៅដល់បងស្រីអ្នកដែលតាំងខារ៉ាបាវច្រើនហើយស្អាតជាងគេសូមអបអរសាទរWe'll be right back.
ក្រុមហ៊ុនភេសជ្ជៈពៅកំពុងខារបើសូមប្រកាសជូនដំណឹងដល់ក្រុមអតិថិជនទិញលក់និងពិសាខារបើទាំងអស់ឲ្យបានជ្រាបថាថ្មីៗនេះមានជនខលខូចមួយចំនួនបានប្រើភេករបស់ខ្លួនបង្ហោះលើទំព័រ ក្រុមហ៊ុននឹងចាត់ការទៅតាមផ្លូវច្បាប់នឹងឲ្យសងរាល់ការខូចខាតរបស់ក្រុមហ៊ុនក្រុមហ៊ុនខារបើសូមធានាអះអាងចំពោះអតិថិជនទូទាំងប្រទេសថាខារបើដែលមានអសរខ្មែរលើសម្បកកំប៉ុងឬសម្បកកេះគឺជាផលិតផលស្របច្បាប់របស់ក្រុមហ៊ុននិងមានរង្វាន់រាល់ចំណុចពិសេសនិងសញ្ញាសម្គាល់ផ្សេងៗនៅលើសម្បកកំប៉ុងគឺជាសញ្ញាសម្គាល់របស់រោងចក្រទេអាស្រ័យហេតុនេះសូមបងប្អូនទាំងអស់មេត្តាកុំស្រពេចស្រពិលបន្តទៀតបាទសូមអរគុ
Ichitan lên 10, chắp đam hỏi. Lỗi sọt 10 rồi liên riêng 50 rộng quần. Mô tô Scoopy I 50 cường. Tụ đồ sạp đáy iPhone 8 50 cường. Nâng rộng quần Ichitan rộp liên đọp tiếp phòng. Lúc này, còn tại vì sao Ichitan hỏi bình nứt được không cầm rộp đọp rộng quần à chứ rộng quần nè. Ichitan chạy bứt, chạy lướn, chạy tọc tè rộng quần nè. Cầm rộp Ichitan là phá đồ chi vượt rộng quần nè. Xong còn Kharabai 10 liên riêng chắp đam hỏi. Chắp bị ngay tìm mùi khai mạc ra chắp bị bọt ở bộ này tỏ tới. Kharabai chạy đồng bọn chắp chương môn. Thông chương môn nâng ổn chá chương môn. Tập rạm 10 liên riêng 60 đồng bọn. Mà tôi không đã tìm 60 cường. Tôi sắp đài iPhone 8 60 cường. Nâng Kharabai rộp lên cầm bóng thêm tiệt phòng. Nè tăng xa chung đồn bạm nè. Nâng tục bàn lùi 10 liên riêng phim phim. Nâng bên là cổng càng nghĩa cho Kharabai chú gái prai chịu bật bỏ lục nẹ khai tư chìa mà sẽ thấy phim phim. Kharabai nè tô su đó ơ chà. Sô mạng nhà này nòm chún chìa bần tó trái khó xa nhá mạc cột. Rồng vốn ở chán sở thức dân thọ bì trái khó xa nhá mạc cột. Tất bạ đọc liên riêng học sập rồng vốn. Mà tô hông đà tìm học sập cướng, tụ sập iPhone học sập cướng. Nâng trái khó xa nhá mạc cột rộp liên cơ bóng tiết phòng. Lúc nè cron tê cao sticker để bật chốt tên nâng cơ bóng Trên khó xa nhà mà còn miễn rủi chết người chẳng ảnh lực kì. Bà số mô con tên đó, Miss Tin Beauty Shop. Phần lực tập hòa cửa xâm an đại lộ lùm đạp thân nạn lên mùi nơi bà tế Thái. Trước bàn tư squad đòi cổ xuân sông khá bì bàl. Thế nế thà xâm rõ rộ bỏ lục nè, bật chế xa xa át cổ rõi bàn pra. Chứ mùi nâng phần lực tập hòa Miss Tin, Miss Tin Beauty, My Choice, My Passion. Xong mà còn ở cái đề vi là lúc nè nơi tôi bán là chiếc bật đá sản phẩm bóng nơi bóng bánh đạp hiệp bật chó. Đã cắt đá bán sạp rạ chụp chung cổng cổ xá. Nơi mất phẹn là khả nông phụ mạc rưỡng ở cái đề vi là. Vì là phụ lúa, vì là tổ cổ rèn xã xa mà tôi đã mê nơi ở cái đề vi là. Lúc nè ai thì mẹ thầm nông tự cảnh này tôi xa xôn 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 Bà con, bà xâm ra bên đi xong rì đi cầm sàn cho mươi đề ra gần dù rồi bỏ dưỡng bỏ sai bỏ chùm rìu chùm bần tỏ. Phần đại môn ưu chùm xong bà đào như xâm lên tiền đại mùa sân. ลูกโกสีช่องเมียนมาลังมาลังส
รอลายดอจังตึงพนักเยบายខ្ញុំសូមព្រះឆ្ងាយមិនហ៊ាននៅយូរបើហ៊ានតស៊ូប្រាក់ខ្ញុំសង្ស័យសូមអង្វរហាមចាំងប្រលឹងលោកកស៊ីចង់មានម្លឹងឡឹងស្រឡាញ់ដល់ចឹងទឹកភ្នែកយាយបាយខ្ញុំសូមឃ្លាតឆ្ងាយមិនហ៊ាននៅយូរបើហ៊ានតស៊ូប្រាក់ខ្ញុំសឹងសាយអរគុណអរគុណណាស់បាទអរគុណច្រើន100,000ថ្លៃពេកបាទជាលង្ខោបរោអរគុណណាស់អរគុណហើយច្បាស់ចុងក្រោយហើយក៏សូមជូនពររបស់ទាំងអស់ទូសាទីនេះតាមកថាសូមជូនពរឱកាសឆ្នាំថ្មីសូមឲ្យសុខភាពល្អនិងសម្រាប់អរទាំងអស់នេះអរគុណច្រើនបាទអរគុណចា៎អរគុណច្រើនចំពោះវត្តមានលោកអលិចន្ទ្រាដែលបានផ្ដល់ជូននូវភាពសប្បាយរីករាយនៅពេលនេះកម្មវិធីតន្ត្រីអ៊ីឈីតានអញ្ញាសម្រាប់បន្តិចសិនបុរសម្នាក់នេះគឺលោកតាន់អ៊ីឈីតាន់គាត់មើលថែរដ្ឋដំណាក់ការនៃការលូតលាស់របស់តែដោយខ្លួនឯងខ្ញុំខិតខំសម្រិតសម្រាំងតាម3នាក់ដើម្បីទទួលបានត្រួយតែបៃតងដ៏ល្អបំផុត3ត្រួយខាងលើពិសារាល់ថ្ងៃដើម្បីជួយកាត់បន្ថយជាតិខ្លាញ់អាក្រក់ក្នុងឈាមនិងការពារជំងឺមហារីកអ៊ីឈីតាន់តែបៃតងលេខ1របស់បងប្អូនកម្ពុជាមកដល់ថ្មីទៀតហើយរង្វាន់ឆ្នោតកោសទឹកត្រជាកម្មាសតបកំប៉ោងតែមានឆ្នោតកោសជាប់នឹងដបនិងមានរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់រាប់សែនរង្វាន់ដូចជាម៉ូតូ Honda Dream 100គ្រឿងប្រាក់សុទ្ធ1លានរៀល1សែនរៀល100,000រៀល1000រៀល500រៀលនិងទឹកត្រជាកម្មាសរាប់សែនដបទៀតផងប្រញាប់ឡើងរង្វាន់មានកំណត់ទឹកត្រជាកម្មាសដបកំប៉ោងដល់នៅសុខភាពដ៏ខ្លាំងក្លាម្សៅផាត់មីស្ទីន No. 1 Crystal Clear ជាប្រភេទម្សៅដែលមានសាច់ម៉ដ្ឋរលោងលាយផ្សំជាមួយម្សៅត្រណប់ BB ធ្វើឲ្យស្បែកមុខសម៉ាត់រលោងរីករាយដែលបានធ្វើការជាមួយបានបិទបាំងស្នាមអុចខ្មៅជួយបង្រួមរន្ធរោមទប់ស្កាត់ជាតិខ្លាញ់ម្សៅជាប់បានយូរជួយការពារកម្ដៅថ្ងៃបាន25ដងMiss T, my choice, my passion. នៅ Orchidae Villa, លោកអ្នកមិនគ្រាន់តែរីករាយនឹងជីវិតដ៏ល្អគួរជាទីពេញចិត្តលោកអ្នកនឹងទទួលបាននូវជីវិតដ៏ស្រស់បំព្រងនិងពោពេញទៅដោយភាពឥតខ្ចោះដែលកើតឡើងនៅពេលបានសម្រាកជួបជុំក្រុមគ្រួសារមិត្តភ័ក្តិនៅក្នុងភូមិគ្រឹះ Orchidae Villa. វិឡាផ្លោះដ៏ល្អប្រណិតវិឡាតូក្រែនស័ក្តិសមឥតទាស់មាននៅ Orchidae Villa.សូមតាក់ទងសាក់សួរព័ត៌មានលម្អិតតាមរយៈ Orchidae Villa. Life is exclusively beautiful. Yeah! Oh! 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 Oh!ខែមករាឆ្នាំ2019នេះតទៅខារបាវចៃរង្វាន់ច្រើនជាងមុនធំជាងមុននិងអស្ចារ្យជាងមុនទឹកប្រាក់100លានរៀល60រង្វាន់ម៉ូតូ Honda Dream 60គ្រឿងទូរស័ព្ទ iPhone 8 60គ្រឿងនិងខារបាវរាប់លានកំប៉ុងថែមទៀតផងអ្នកសាំងស្អាតចំនួន5នាក់នឹងទទួលបាន1លានរៀលភ្លាមភ្លាមនៅពេលដែលក្រុមការងារចុះទៅដល់កន្លែងលក់ខារបាវជួយកែប្រែជីវិតរបស់លោកអ្នកខ្លាយជាមហាសេដ្ឋីភ្លាមភ្លាមខារបាវអ្នកតស៊ូដ៏អស្ចារ្យWe'll be right back.
សេចក្តីជូនដំណឹងក្រុមហ៊ុនភេសជ្ជៈប៉ូវកម្លាំងខារបៅសូមប្រកាសជូនដំណឹងដល់ក្រុមអតិថិជនទិញលក់និងពិសាខារបៅទាំងអស់ឲ្យបានជ្រាបថាថ្មីថ្មីនេះមានជនខិលខូចមួយចំនួនបានប្រើផេករបស់ខ្លួនបង្ហោះលើទំព័រ Facebook ខុសពីការពិតទៅលើផលិតផលខារបៅក្រុមហ៊ុនកំពុងតែឲ្យសមត្ថកិច្ចចាត់វិធានការតាមរកជនដែលបានបង្ហោះនោះមកដោះស្រាយទៅតាមផ្លូវច្បាប់ជាបន្ទាន់ចំពោះផេករបស់ជនខិលខូចណាមួយនៅតែបន្តផុសដោយគ្មានការអនុញ្ញាតពីក្រុមហ៊ុនហើយអះអាងខុសពីការពិតក្រុមហ៊ុននឹងចាត់ការទៅតាមផ្លូវច្បាប់និងឲ្យសងរាល់ការខូចខាតរបស់ក្រុមហ៊ុនក្រុមហ៊ុនខារបៅសូមធានាអះអាងចំពោះអតិថិជននៅទូទាំងប្រទេសថាខារបៅដែលមានអសរខ្មែរនៅលើសម្បកកំប៉ុងឬសម្បកកេះគឺជាផលិតផលស្របច្បាប់របស់ក្រុមហ៊ុននិងមានរង្វាន់រាល់ចំណុចពិសេសនិងសញ្ញាសម្គាល់ផ្សេងៗនៅលើសម្បកកំប៉ុងគឺជាសញ្ញាសម្គាល់របស់រោងចក្រទេអាស្រ័យហេតុនេះសូមបងប្អូនទាំងអស់មេត្តាកុំស្រពិចស្រពិលបន្តទៀតបាទសូមអរគុណដល់តែបៃតងអ៊ីឈីតាន់ថែមទៀតហើយរង្វាន់ដ៏ច្រើនអស្ចារ្យនឹងជាប្រវត្តិសាស្ត្ររបស់តែបៃតងអ៊ីឈីតាន់លេខ1ចាប់ផ្ដើមហើយលុយសុទ្ធ100លានរៀល50រង្វាន់ម៉ូតូស្កូពី50គ្រឿងនៅរង្វាន់ទូរស័ព្ទដៃ iPhone 8 50គ្រឿងនិងរង្វាន់អ៊ីឈីតាន់រាប់លានដបទៀតផងលោកអ្នកក្រាន់តែពិសារអ៊ីឈីតាន់ហើយពិនិត្យនៅក្នុងគម្របដបរង្វាន់អាជីវរបស់អ្នកអ៊ីឈីតាន់ចែកពិតចែកលឿនចែកដល់ផ្ទះរបស់អ្នកគម្របអ៊ីឈីតាន់ផ្លាស់ប្ដូរជីវិតរបស់អ្នកសូមអគុណខារបៅខារបៅ100លានរៀលចាប់ផ្ដើមហើយចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2019នេះតទៅខារបៅចែករង្វាន់ច្រើនជាងមុនធំជាងមុននិងអស្ចារ្យជាងមុនតប្រាក់100លានរៀល60រង្វាន់ម៉ូតូដាត្រីម60គ្រឿងទូរស័ព្ទដៃ iPhone 8 60គ្រឿងនិងខារបៅរ៉ូប៊ីនកំប៉ុងថែមទៀតផងអ្នកតាំងស្អាតចំនួន5នាក់នៅទទួលបានលុយ1លានរៀលភ្លាមៗនៅពេលដែលក្រុមការងារចុះទៅដល់ទីកន្លែងលូខារបៅជួយកែប្រែជីវិតរបស់លោកអ្នកខ្លាំងទៅជាមហាសេដ្ឋីភ្លាមៗខារបៅអ្នកតស៊ូដល់អស្ចារ្យអរគុណច្រើនសម្រាប់ពេលនេះរីករាយកំសាន្តបន្តជាមួយនឹងបទចម្រៀងមួយវគ្គទៀតប៉ុន្តែសូមជម្រាបថាបទនេះបទចម្រៀងដែលពិរោះបំផុតមានចំណងជើងថាតែដៃមួយសិនចាំខ្ញុំប្រាប់លក្ខសិនអត់មានតាណាទេចូលមកក្នុងភ្លាមហ៎បងឯងផងធ្វើម៉េចហ៎បងឯងអត់មានគិតពីខ្ញុំទេប្រពន្ធកូនបងឯងមានមើលហើយឥឡូវបងឯងចង់គិតពីខ្ញុំទៀតអីត្រូវហើយមុខនឹងសមមុខហើយបងឯងចូលមកក្នុងភ្លាមមកតែមិនចង់ខ្ញុំហៅសន្តិសុខហៅតុលាការមកលេងបងឯងលោកមកភ្លាមបងប្អូនឯងគិតមើលបើតដងការខ្ញុំផងទៅស្អាប់ទៅពេលបានខ្ញុំកូនមួយមិនដែរមិនដែរនៅផ្ទះសំបីមកយប់ទុកប្រពន្ធកូនចោលហើយជ័យអាំងអីលុយមកឈន់ហ្នឹងមកជ័យមួយខ្ញុំភ្លាមមកដល់លីប្រកាច់ងាប់ដល់តាគេចោលខ្លួនអស់លីងគឺអត់ហើយអាងអីមានទុកមកប្រាប់គេមកឲ្យមិនយាយមួយខ្ញុំភ្លាមមកឲ្យបាច់ផឹកអីជាតាមឈើពេកឯងមកយាយភ្លាមខ្ញុំស្ដាប់បងឯងបងឯងចំណាយពេលនៅមួយប្រពន្ធតិចប្រពន្ធអត់ថាឯងបងឯងបងឯងដល់លីផឹកស៊ីជាមួយឪពុកម៉ាក់ហ្នឹងឯងឪពុកម៉ាក់ឡូឆ្អិនណាអញ្ចឹងអើឲ្យទៅដល់ហើយហ្នឹងនៅផ្ទះនេះដោះស្រាយការងារបន្តិចចេញទៅហើយអឺបានអញ្ចឹងឡូមីគ្រប់ចុះមីហ៎បាទទៅលើមីបាទអរគុណមីបងថាមនុស្សប្រង
ងតែប៉ុណ្ណឹងហើយសំខាន់មានលុយចូលផ្ទះអូយចាយបងមិនដែលមានពេលលុយសម្រាប់ប្រពន្ធកូនអូនតតូស្គាល់ថាលុយអាចជួយឲ្យគ្រួសារយើងមានតែគុំព្រោះតែលុយបងហ៊ានបងពៀនចិត្តភរិយារាល់ថ្ងៃបងថាហត់នឹងការងារតែបងមានចាំលំហែហាដតៃចោះអូនថែគូនប្រុសស្រីថែផ្ទះរាល់ថ្ងៃមិនខាតទេឬបើលោកប្តីនៅតែមកទៅអូននឹងដឹងពីប្តឹងសោអំឡែងមិនមែនកំរៀមកំហែងតែវាស្ដាយពីអារម្មណ៍សភាពមកគូគ្រួសារមិនមែនត្រូវការតែលុយមួយមុខគឺត្រូវការចេះយកចិត្តស្រឡាញ់អាណិតមើលថែទាំគ្នាយំចឹងទៅជ្រៀងអត់សូវព្រោះប្រមាណទេហើយបទនេះគឺជាបទដំបូងរបស់ខ្ញុំហើយក៏ជារឿងពិតខ្លះខ្លះដែរហ្នឹងហើយវាត្រូវជាសាច់រឿងយើងខ្លះទៅប្រហែលជាបងប្អូនទាំងអស់គ្នាក៏ចូលចិត្តដែរអញ្ចឹងសូមឲ្យបងប្រុសប្រុសទាំងអស់គ្នាកុំទុកប្រពន្ធចោលណាស្រឡាញ់ប្រពន្ធឲ្យបានច្រើនមិត្តភក្តិគ្មានអីអស់ចាក្រៅពីប្រពន្ធកូនយើងទេឆ្លោះទៅគេរត់ចោលបាត់ហើយមានតែប្រពន្ធយើងទៅមើលថែយើងណាលោកប្តីហេរ៉ូអរគុណច្រើនអរគុណអរគុណដល់បងក្រុមភ្លេងអរគុណអរគុណដល់ប្រពន្ធសម្លាញ់ពីកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិនហេមករូរៀនរាវប្រាក់100លានរៀល20រង្វាន់ការដល់50រង្វាន់ម៉ូតូការដល់50រង្វាន់ iPhone ការដល់50រង្វាន់ Ichitan ខ្លាយជាអ្នកមានលឿនដូចរន្ទះបើគម្របផ្លាស់ប្ដូរជីវិតរដូវកាលទី2ចែកបិទចែកលឿនខ្ញុំនឹងយកប្រាក់100លានរៀលទៅចែកជូនដល់មុខផ្ទះចាំជួបគ្នាណាវត្តដ៏ច្រើនសន្ធឹកសន្ធាប់ពីត្រីខសញ្ញាមកគាត់ទឹកប្រាក់10លានរៀល60រង្វាន់ម៉ូតូ Honda Trip 60គ្រឿង iPhone 60គ្រឿងនឹងត្រីខសញ្ញាមកគាត់រាប់លានកំប៉ុងទីផងលោកអ្នកគ្រាន់តែកោស្ទីគ័រជាប់នឹងកំប៉ុងត្រីខសញ្ញាមកគាត់រង្វាន់ដ៏ច្រើនអស់ចាអាចខ្លាយជារបស់អ្នក
ត្រីខសញ្ញាមកុដមានរសជាតិឈ្ងុយឆ្ងាញ់លើសគេម្សៅផាត់មីស្ទីន number 1 Crystal Clear ជាប្រភេទម្សៅដែលមានសាច់ម៉ដ្ឋរលោងលាយផ្សំជាមួយម្សៅត្រឡប់ BB ធ្វើឲ្យស្បែកមុខសម៉ដ្ឋរលោងរីករាយដែលបានធ្វើការជាមួយបានបិទបាំងស្នាមអុចខ្មៅជួយបង្រួមរន្ធរោមទប់ស្កាត់ជាតិខ្លាញ់ម្សៅជាប់បានយូរជួយការពារកម្ដៅថ្ងៃបាន25ដងMisty, my choice, my passion. រង្វាន់មហាសាលរដូវកាលថ្មី2ឆ្នាំរត់ថ្មីដបបុគូផ្កាឈូ2លុយសុទ្ធ20លានរៀល50រង្វាន់ម៉ូតូហង្កាគ្រីប50រង្វាន់ទូរស័ព្ទដៃ iPhone 8 50រង្វាន់និងឆ្នាំរត់ថ្មីជាច្រើនរង្វាន់ទៀតលោកអ្នកគ្រាន់តែបើកប្រអប់ឆ្នាំរត់ថ្មីដបបុគូផ្កាឈូ2ហើយកោស Sticker ក្នុងប្រអប់រង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់នឹងខ្លាយជារបស់អ្នកសូមបញ្ជាក់ថារង្វាន់ឆ្នោតកោឆ្នាំរត់ថ្មីដបបុគូផ្កាឈូ2គឺមានតែនៅក្នុងប្រអប់ឆ្នាំរត់ថ្មីតែប៉ុណ្ណោះឆ្នាំរត់ថ្មីដបបុគូផ្កាឈូ2ជាឱសថជួយសុខភាពថ្មីរបស់លោកអ្នកខ្ញុំបាទឈ្មោះហៀតនៅភូមិកោះខ្សាច់ខេត្តគុំមេតិកត្របកានតើទឹកប្រាក់70លានរៀលរបស់ខារបាវមានតម្លៃប៉ុណ្ណាសម្រាប់ជីវិតបងបាទមានតម្លៃធំបើបានមកខ្ញុំនឹងយកសងទេហើយនឹងកាត់មុខកោតើអនាគតលេខកូដគឺមានលេខ B0012គឺពិតជាត្រឹមត្រូវចុះនេះគឺជាទឹកប្រាក់សុទ្ធតែម្ដងចំនួន70លានរៀលពីភេសជ្ជៈពើកម្លាំងខារបាវជូនដល់បងប្រុសចាអបអរសាទរសូមអរគុណលោកកាន់តាដាក់ចំណើការបានល្អជាវខារបាវណាដែលមានអសរខ្មែរនៅលើសម្បកកំប៉ុងសម្រាប់សញ្ញាសម្គាល់ផ្សេងផ្សេងគឺគ្រាន់តែជាសញ្ញាសម្គាល់របស់រោងចក្រតែប៉ុណ្ណោះខារបាវរបស់យើងមានរង្វាន់ជាច្រើនដូចជាទឹកប្រាក់70លានរៀលចំនួន50រង្វាន់ម៉ូតូចំនួន50គ្រឿងទូរស័ព្ទ iPhone ចំនួន50រង្វាន់ព្រមទាំងរង្វាន់មួយកំប៉ុងមួយកំប៉ុងនៃខារបាវរាប់លានកំប៉ុងទៀតចាទរទេសនិកជននេះគឺជាទឹកប្រាក់សុទ្ធជូនទៅដល់លោកពូអ្នកមីងអ្នកលក់ដែលមានអតិថិជនរបស់ខ្លួនត្រូវរង្វាន់ពីភេសជ្ជៈពើកម្លាំងខារបាវ70លានរៀលសូមអបអរសាទរពូអ្នកលក់ប្រិមត្តទរទេសនិកជននេះគឺជាទឹកប្រាក់សុទ្ធចំនួន70ម៉ឺនរៀលជូនទៅដល់បងស្រីអ្នកដែលតាំងខារបាវច្រើនហើយស្អាតជាងគេសូមអបអរសាទរសេចក្តីជូនដំណឹងក្រុមហ៊ុនភេសជ្ជៈពើកម្លាំងខារបាវសូមប្រកាសជូនដំណឹងដល់គ្រប់អតិថិជនទិញលក់និងពិសាខារបាវទាំងអស់ឲ្យបានជ្រាបថាថ្មីៗនេះមានជនខិលខូចមួយចំនួនបានប្រាប់ផេករបស់ខ្លួនបង្ហោះលើទំព័រ Facebook និយាយខុសពីការពិតទៅលើផលិតផលខារបាវហើយក្រុមហ៊ុនខារបាវកំពុងឲ្យសមត្ថកិច្ចចាត់វិធានការតាមរកជនដែលបានបង្ហោះនោះមកដោះស្រាយទៅតាមផ្លូវច្បាប់ជាបន្ទាន់ចំពោះ page របស់ជនខលខូចណាមួយនៅតែបន្តផុសដោយគ្មានការអនុញ្ញាតពីក្រុមហ៊ុនហើយអះអាងខុសពីការពិតក្រុមហ៊ុននឹងຈັດការទៅតាមផ្លូវច្បាប់និងឲ្យសងរាល់ការខូចខាតរបស់ក្រុមហ៊ុនក្រុមហ៊ុនខារបាវសូមធានាអះអាងចំពោះអតិថិជនទូទាំងប្រទេសថាខារបាវដែលមានអសរខ្មែរនៅលើសម្បកកំប៉ុងឬសម្បកកេះគឺជាផលិតផលស្របច្បាប់របស់ក្រុមហ៊ុននិងមានរង្វាន់រាល់ចំណុចពិសេសនិងសញ្ញាសម្គាល់ផ្សេងៗនៅលើសម្បកកំប៉ុងគឺជាសញ្ញាសម្គាល់របស់រោងចក្រទេអស្ចារ្យនេះសូមបងប្អូនទាំងអស់មេត្តាគុំស្រពេចស្រពិលបន្តទៀតបាទសូមអរគុណដល់តែបៃតងអ៊ីឈីតានថែមថែមថែមទៀតហើយរង្វាន់ដ៏ច្រើនអស្ចារ្យនឹងជាប្រវត្តិសាស្ត្ររបស់តែបៃតងអ៊ីឈីតានលេខ1ចាប់ផ្ដើមហើយលុយសុទ្ធ100លានរៀល50រង្វាន់ម៉ូតូស្កូពី50គ្រឿងបាទទូរស័ព្ទដៃ iPhone 8 50គ្រឿងនៅរង្វាន់អ៊ីឈីតានរាប់លានដបទៀតផងលោកអ្នកគ្រាន់តែពិសារ Ichitan ហើយពិនិត្យនៅក្នុងគម្របដបប្រព័ន្ធអាជីវរបស់អ្នក Ichitan ចែកពិតចែកលឿនចែកដល់ផ្ទះរបស់អ្នកគម្រប Ichitan ផ្លាស់ប្ដូរជីវិតរបស់អ្នក
សូមអរគុណខារបាយខារបាយមួយរលានរៀលចាប់ដើមហើយចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2019នេះតទៅខារបាយចៃរវាន់ច្រើនជាងមុនធំជាងមុននិងអស្ចារ្យជាងមុនតប្រាក់មួយរលានរៀល60រង្វាន់ម៉ូតូ Honda Dream 60គ្រឿងទូរស័ព្ទដៃ iPhone A 60គ្រឿងនិងខារបាយរាប់លានកំប៉ុងថែមទៀតផងអ្នកតាំងស្អាតចំនួន5នាក់នៅទទួលបានលុយ1លានរៀលភ្លាមៗនៅពេលដែលក្រុមការងារចុះទៅដល់ទីកន្លែងលក់ខារបាយជួយឲ្យប្រៃជីវិតរបស់លោកអ្នកខ្លះទៅជាមហាសេដ្ឋីភ្លាមៗខារបាយអ្នកតស៊ូដ៏អស្ចារ្យសូមអនុញ្ញាតណែនាំជូនជាបន្តឋានៈដុតថ្មិញដូបុខូផ្កាឈូក2រង្វាន់មហាសាលរដូវកាលថ្មីពីឋានៈដុតថ្មិញដូបុខូផ្កាឈូក2លុយសុន20លានរៀល50រង្វាន់ម៉ូតូ Honda Dream 50គ្រឿងទូរស័ព្ទ iPhone 8 50គ្រឿងនិងឋានៈដុតថ្មិញជាច្រើនរង្វាន់ទៀតលោកអ្នកគ្រាន់តែបើប្រອບឋានៈដុតថ្មិញដូបុខូផ្កាឈូក2ហើយកោស្ទីកើនៅក្នុងប្រអប់រង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់អាចជារបស់អ្នកសូមបញ្ជាក់ថារង្វាន់ឆ្នាំកោឆ្នាំដុតថ្មិញដូបុខូផ្កាឈូក2គឺមានតែនៅក្នុងប្រອບឆ្នាំដុតថ្មិញតែប៉ុណ្ណោះឆ្នាំដុតថ្មិញដូបុខូផ្កាឈូក2ជាឱសថជួយសុខភាពថ្មិញរបស់លោកអ្នកបាទសូមអរគុណទៅដល់ព្រីងកូឡាព្រីងកូឡាតាប៉េព្រីងកូឡាតាប៉េបាទព្រីងកូឡាតាប៉េលៀបបំបត្តិរលាកភ្លើងសត្វអតិរិកម្មអាចយកទៅកកខ្យល់និងបំបត្តិអាការៈឈឺក្បាលនិងផ្ដាសាយបានយ៉ាងឆាប់រហ័សសូមអរគុណទឹកត្រជាកាមៀដល់កំប៉ោងថ្មីទឹកត្រជាកាមៀដល់កំប៉ោងថ្មីដែលមានឆ្នាំកោះជប់នឹងដបនិងមានរង្វាន់យ៉ាងច្រើនសិទ្ធិសន្ធោអប្របផ្សាយរង្វាន់ដូចជាម៉ូតូ Honda Dream 100គ្រឿងប្រាក់សុទ្ធ1លានរៀល1សានរៀល10000រៀល1000រៀល500រៀលនិងទឹកត្រជាកាមៀរាប់សែន10ទៀតផងប្រញាប់ឡើងរង្វាន់មានកំណត់ទឹកត្រជាកាមៀដល់កំប៉ោងផ្ដល់នូវសុខភាពដ៏ខ្លាំងក្លាមិនដែរអ៊ូយូយតោះតាបាទសូមអនុញ្ញាតណែនាំជូនជាបន្តត្រីខសញ្ញាមកុដរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ពីត្រីខសញ្ញាមកុដទឹកប្រាក់10លានរៀល60រង្វាន់ម៉ូតូ Honda Dream 60គ្រឿងទូរស័ព្ទ iPhone 60គ្រឿងនិងត្រីខសញ្ញាមកុដរាប់លានកំប៉ុងទៀតផងលោកអ្នកគ្រាន់តែកោស្ទីកឺដែលបិទជាប់នៅលើកំប៉ុងត្រីខសញ្ញាមកុដរង្វាន់ដ៏ច្រើនអស្ចារ្យអាចារ្យរបស់អ្នកត្រីខសញ្ញាមកុដមានរសជាតិឈ្ងុយឆ្ងាញ់លើសគេបាទសូមអរគុណទៅដល់ Mistin Beauty Shopផលិតផលគ្រឿងសម្អាងដែលល្អលំដាប់ថ្នាក់លេខ1នៃប្រទេសថៃត្រូវបានទទួលស្គាល់ដោយក្រសួងសុខាភិបាលធានាថាសម្រស់របស់លោកអ្នកពិតជាស្អាតក្រោយពេលបានប្រើផលិតផលរបស់ Mistin Mistin My Choice My Passion សូមអរគុណអង្គដេវីឡាលោកអ្នកនឹងទទួលបានជីវិតដ៏ស្រស់បំព្រងនៅពោពេញដោយភាពអត់ខ្ចោះដែលកើតឡើងដើម្បីសម្រាប់ជួបជុំក្រុមគ្រួសារនិងមិត្តភ័ក្តិនៅក្នុងភូមិគ្រឹះអង្គដេវីឡាវីឡាភ្លូវីឡាតូក្រែនសាក់សមតោដែលមាននៅអង្គដេវីឡាលោកអ្នកអាចទទួលតំណងទៅកាន់លេខទូរស័ព្ទ0985388888 0965576666និង66និង0968766666បាទអរគុណដល់លោកនេះពេលវេលាដែលលោកអ្នកកំពុងតែទៅរង់ចាំក៏បានមកដល់បាទដូច្នេះសូមស្វាគមន៍បេក្ខជនបេក្ខនារីបាទសូមអញ្ជើញជម្រាបសួរបាទនេះគឺអូបេក្ខជន2រូបនិងបេក្ខនារី2រូបបាទអរគុណថ្ងៃនេះជួបអ្នកក្លាហានទាំង4រូបបាទជម្រាបថាសប្តាហ៍នេះគឺជាសប្តាហ៍ចុងក្រោយហើយអ្នកឈ្នះនឹងមានឱកាសឡើងទៅប្រកួតវគ្គផ្ដាច់ព្រាត់ប្រចាំឆ្នាំបាទនៅក្នុងសប្តាហ៍ក្រោយអរគុណច្រើនអញ្ចឹងជាដំបូងសូមជួយណែនាំឈ្មោះនិងអាសយដ្ឋានទៅដល់ទូរទស្សនិកជនផងសូមអញ្ជើញបាទជម្រាបសួរខ្ញុំបាទឈ្មោះអៀងមកពីខេត្តកំពង់ចាមអ្នកកំពង់ចាមសូមអញ្ជើញបាទជម្រាបសួរខ្ញុំបាទឈ្មោះឆែមភក្ត្រាមកពីខេត្តកំពង់ធំអ្នកកំពង់ធំបន្តជម្រាបសួរអ្នកខ្ញុំឈ្មោះវ៉ាវិជការភ្នំពេញភ្នំពេញអីដូចជាធំច្រើនណាឆ្នាំនេះខ្ញុំមកពីខេត្តកំពង់ចាមអ្នកកំពង់ចាមចាអ្នកកំពង់ចាមសូមអញ្ជើញតែឥឡូវសូមបីអ្នកថយក្រោយបាទលោកបេក្ខជនទី1អាវស្អាតខោស្អាតដល់ពេលមើលស្បែកជើងខ្លាឃ្លោកបាទលោកលោកឆៃវិរៈយុទ្ធនីរតនាសំជើញសិហាលោកកៅរំចង់ហេកៅរំចង់បដាលបដាលអូសំទុំសំទុំសំទុំចូលទីមកចាលោកខេមរៈស្រីមុនបាទសូមអញ្ជើញបាទកៅសរ៉ាត់ខ្ញុំឯងតកោកៅដូចគ្នាមិនឯងថាត្រូវអើយកៅដែរកៅដែរកៅសីហាគេកៅសរ៉ាត់តអូលោកកៅសរ៉ាត់បោះស្រ័យបាត់អីបាទកញ្ញាដកម៉ៃកញ្ញាដកម៉ៃតកញ្ញាដកម៉ៃភ្លេងចេះលេងចង់កោតបាត់ហ្នឹងអូនគឺជាកញ្ញាដកម៉ៃណាបងបងប្រតិសង្ហាឥឡូវហើយមែនដកតែដកស្មៅមែនដកមុងបងញញឹមស្រស់ណាស់មែនលុយអត់ដល់
cánh nhà đón mây sâu bên mùi ngày rõ mây mùi chi mình vô xó đứa mùi có xây miến niên chân trong chụp tiên đam bấy oi ong chân đá bong nắn chụp xây chia thăm mây mà đón tiên tài luôn vàng sáng chùm sông cánh nhà cầm đao xoay ní bài một tuấn lệ song khâm lệ tê nức thá ban dương chia thăm mây ba សូមជើញបេក្ខជនបន្តសក្តិស្នេហាគាត់ជ្រកក្រមបានស្វាយចាអឺនេះហ៎ស្អីគេប្រពន្ធពេជ្រថាណាអ៊ីណូពេជ្រថាណាមើលមកចេញលោកអ៊ីណូមើលស្ដាយមើលទៅសេហាសេហាថាចាខ្ញុំគាត់ថាលោកវ៉នវិវ៉ាយុទ្ធឆៃវិរិយយុទ្ធអូខេតោះសូមជើញអ៊ីណូបងពេជ្រថាណាយេបើមកហើយខ្មោចឲ្យត្រេននេះហើយបើមិនពេជ្រថាណាទៀតឥឡូវតែយថាគាត់ជិងបាត់អីខ្មោចឲ្យសោះហ្នឹងអឺមានប្រពន្ធល្អមិនចេះថែទៀតឥឡូវបងជិងបាត់អីតែបងបែរហេតុតែជិងបាត់ទៅស្រាប់ខោវត្តចោលខ្ញុំយំដែរទេខ្ញុំយំដែរទេសំខាន់គេទៀតតោះតោះអឺហាមមកញ៉ៃញ៉ៃជាមួយនឹងសំខាន់គេត្រូវកាយវិការសំដីអីយ៉ាអ៊ីមិនឡើងរិញអីប៉ះណូអើកម្ដៅសាច់ដុំពីដុលគ្រីបងអូជាប់ចកាជាប់ហ่าអូខេអូខេចាបើអញ្ចឹងតើបងឡើងលើរិញហ្មងតំបែកនេះយំបាត់ហើយណាជំនៀងវិញហើយអរគុណសូមជើញបៃកណ្ដារីបន្តក៏មកហេតុតែកម្មវិធីរបស់គេគេចាប់យកមីក្រូយើងទៀតណាហាចាបៃកណ្ដារីអ៊ីវ៉ាលោកយាយប៉ែនរ៉នអ៊ីវ៉ាលោកយាយរស់សេរីសុធាខ្ញុំថាលោកយាយប៉ែនរ៉នអ៊ីវ៉ាអ៊ីវ៉ាលោកយាយប៉ែនរ៉នអីដែរអាចុកក្រោយហ៎ហើយហើយដល់ពេលហ្នឹងចាប់មកបាត់អីលោកយាយចាប់បាត់អីដែរលោកយាយសំឡេងឈ្មោះការសំឡេងឈ្មោះការអូពិតជាមានន័យណាស់ហេមិនទាន់បានស្ដាប់ផងមួយពីរ3ចាំភ្លេងសិនកូនThank you.
ុងក្រោយកញ្ញាអ៊ីវ៉ាបែកកាន់រីចុងក្រោយអោកសគុណកញ្ញាបែកកាន់រីចុងក្រោយគឺកញ្ញាមានសុខសោភាខ្ញុំសំដៅវិញតើសំជើញដូចនាងហេថាម៉េចអ្នកនេះទុចទុចកញ្ញារកគេវិរិយនិចប៉ោយប៉ែតថយខុសហើយប៉ោយប៉ែតតាតោះសុំស្នេហ៍បរាជ័យសុំស្នេហ៍បរាជ័យ1 2 3អង់គ្លេសបើមអូគ្នាចេះប៉ុណ្ណឹងទៅអស់ឯងឈប់ឈប់កុំទាត់ទៅឯងទៅណារឿងបើមកចូលដល់វាដាក់បន្ទុអូនឯងតាត់រឿងជ្រៀងទៀតអត់ទេដាក់បន្ទុឥឡូវហើយឥឡូវនេះវាដាក់បន្ទុអ្នកឈ្នះនៅក្នុងសប្តាហ៍នេះអាចនឹងមានឱកាសទៅកាន់វគ្គប្រចាំឆ្នាំនៅសប្តាហ៍ក្រោយបេក្ខជនទី1បេក្ខជនទី1សូមអបអរសាទរថយក្រោយ2ជំហាន1 2បោះឆ្នាំរ៉ែនទៅកាន់ទីទួលសុវត្ថិភាពដល់បីកំពុងរងចាំបាទគ្រប់តរបេក្ខជនទី2សុំអបអរសាទរសុំតំងមួយជំហានបន្តអាសន្នបាទគ្រប់តរបេក្ខជនទី3សុំអបអរសាទរសុំតំងមួយជំហានបន្តអាសន្នហើយលោកអ្នកដឹងហើយថាបាទបេក្ខជនទី4ក្រោយគាត់បកស្រាយពីរស់យ៉ាងណាលោកអ្នកបានជ្រាបរួចទៅហើយអរេដូច្នេះបាទគ្រប់តរបេក្ខជនទី4ក្រោយសូមអបអរសាទរសូមអញ្ជើញទៅកាន់ទីទួលសុវត្ថិភាពតើឲ្យទៅប្រុចឥឡូវនេះរវាងបេក្ខជនបេក្ខនារីគឺមានម្នាក់ដែលបន្តម្នាក់ទៀតត្រូវចាក់ចេញបាទគ្រប់តរបេក្ខជនសូមអបអរសាទរបាទគ្រប់តរបេក្ខនារីសូមអបអរសាទរ3ថ្ងៃដូចគ្នាចា៎បាទជាឱកាសសម្រាប់ចិត្តចុងក្រោយបាទគ្រប់តរបេក្ខជនសូមអបអរសាទរបាទគ្រប់តរបេក្ខនារីសូមអបអរសាទរ4ថ្ងៃសូមអញ្ជើញទៅទាំងពីរទៅជួបក្រុមការងាររបស់យើងបាទអរគុណច្រើនអរគុណចូលរួមអរគុណអរគុណច្រើនទ្រុតសញ្ញនជាទីគោរពនិងជាទីមេត្រីដែលបានចូលរួមនៅក្នុងកម្មវិធីតន្ត្រីឈីតានរបស់យើងតាំងពីដើមរហូតដល់ចប់សន្យាថានឹងមើលមជ្ឈមលោកអ្នកនៅសប្តាហ៍ក្រោយតាមពេលវេលានឹងមកដដែលសូមជូនពរត្រឡប់ទៅកែឋានមីសូមប្រកបតែសេចក្តីសុខសន្តិភាពគ្រប់ក្រុមគ្រួសារនៅពេលនេះយកខ្ញុំទាំងអស់គ្នារួមតាក្រុមការងារសូមអរគុណនិងសូមគោរពលា